នៈមោតសភគវតោអរហតោសម្មាសម្ពុទ្ធស្សនៈមោតសភគវតោអរហតោសម្មាសម្ពុទ្ធស្សនៈមោតសភគវតោអរហតោសម្មាសម្ពុទ្ធស្សទូលព្រះបង្គំខ្ញុំបករណាអាត្មាភាពទាំងពីរអង្គសូមលើកហត្ថាទាំងពីរប្រណម្យនមស្ការក្រាបថ្វាយបង្គំប្រជុំ3នៃបត្រៃរតដែលជារតនៈដ៏ឧត្តុង្គឧត្តមប្រសើរខ្ពង់ខ្ពស់ជាទីបំផុតសូមក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំងពីរគណៈក្រាបថ្វាយបង្គំសម្តេចព្រះមហាសមេធាអធិបតីសម្តេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាក្រាបថ្វាយបង្គំសម្តេចគ្រប់ព្រះអង្គព្រះមេគុណព្រះអនុគុណព្រះវិន័យធោការកៈសង្ឃព្រះធោការកៈសង្ឃព្រះថេរានុថេរៈគ្រប់ព្រះអង្គទាំងអស់ទាំងក្នុងនិងក្រៅប្រទេសនឹងសូមចម្រើនពរដល់លោកអមចារគណៈកម្មការតាជីដូនជីសីលវ័នសីលវតីឯកឧត្តមលោកជំទាវអ្នកអង្គាលោកប្រុសលោកស្រីលោកតាលោកយាយញាតិញោមពុទ្ធបរិស័ទទាំង4ពួកទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីរាប់អាននៅក្នុងវេលាថ្ងៃនេះគឺជាកម្មវិធីបុណ្យអំទូកអអំបុកសំពះព្រះខែនិងបណ្ដែតបន្ទាបហើយទូលព្រះបង្គំខ្ញុំប្រកករណាអាត្មាភាពទាំងពីរអង្គមានតួនាទីភារៈជាអ្នកសម្ដែងថ្លែងព្រះធម៌ទេសនាតែមុននឹងសម្ដែងសូមអធិស្ឋានខន្តីអភ័យទោសអំពីសំណាក់នៃព្រះសង្ឃគ្រប់ព្រះអង្គព្រមទាំងញោមញាតពុទ្ធបរិស័ទទាំងអស់ក្រៃលោណាការសម្ដែងមានការផ្លាំងផ្លាត់ខុសឆ្គងនៅត្រង់ចំណុចធរណានិមួយសូមអធិស្ឋានខន្តីអភ័យទោសទុកជាមុនក្នុងទីនេះធម្មកថាមានដល់ទៅ2អង្គទូលបង្គំខ្ញុំបកករណាមានឱកាសបានចាប់ក្បាលមីក្រូបានមុនតំណែងតែងតាំងដើរតួនាទីខ្លួនឯងជាព្រះមហាថែប្រគុណម្ចាស់ដែលនៅខាងឆ្វេងខាងស្ដាំដៃខ្ញុំបកករណាអាត្មាភាពដោយដើរតួនាទីជាព្រះអនុថែដូច្នេះការចាត់ចែងបែងចែកមកប៉ុណ្ណេះសង្ឃឹមថាប្រគុណម្ចាស់ខាងនោះនឹងយល់ព្រមនៅតួនាទីក្នុងការដោះស្រាយនៅព្រះធម៌ដែលខ្ញុំគណៈអាត្មាភាពបានចាត់ចែងក្នុងឱកាសពេលនេះមនាលប្រគុណម្ចាស់ដែលមានប្រភ័ក្រស្រស់ថ្លាក្នុងទីនេះញាតិញោមពុទ្ធបរិស័ទទាំងអស់ទាំងក្នុងនិងក្រៅប្រទេសរួបរួមប្រពៃធ្វើជាកម្មវិធីបុណ្យជាតិនៅក្នុងប្រទេសកម្ពុជាយើងជាបឋមខ្ញុំបកករណាមានការងឿងឆ្ងល់បន្តទៅទៀតថាក្នុងកម្មវិធីបុណ្យអំទូកតើកើតឡើងក្នុងសង្គមខ្មែរមានតាំងអំពីអូតសតិកេរតោអរហតោសម្មាសម្ពុទ្ធស្សនៈមោតសតិកេរតោអរហតោសម្មាសម្ពុទ្ធស្សនៈមោតសតិកេរតោអរហតោសម្មាសម្ពុទ្ធស្សនៈសូមក្រាបថ្វាយបង្គំចំពោះគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពដ៏សង្ខេបសូមក្រាបថ្វាយបង្គំសម្តេចព្រះអគ្គមហាសង្ឃរាជជាធិបតីនៃព្រះរាជាណាចក្រកម្ពុជាសូមក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃនាយកទាំងពីរគណៈនៃព្រះរាជាណាចក្រកម្ពុជា
ក្រាបថ្វាយបង្គំសម្តេចថេរានុថេរៈគ្រូព្រះអង្គក្នុងដែនដីនៃសកលកម្ពុជារដ្ឋនៅក្នុងទិវាដ៏អោឡារិកក៏ក្រឹកក៏ក្រែងនៅក្នុងឆ្នាំនេះគាត់ជួនជាពេលវេលាមួយក្រាបថ្វាយបង្គំសម្តេចថេរានុថេរៈគ្រូព្រះអង្គក្នុងដែនដីនៃសកលកម្ពុជារដ្ឋនៅក្នុងទិវាដ៏អោឡារិកក៏ក្រឹកក៏ក្រែងនៅក្នុងឆ្នាំនេះគាត់ជួនជាពេលវេលាមួយខួបគម្រប់10ឆ្នាំនៃការឡើងគ្រងរាជនៃសម្តេចព្រះបរមនាថនរោត្តមសីហមុនីផងប្រជាពលរដ្ឋកម្ពុជាគ្រប់ខេត្តក្រុងមូលមីណានានតានតាប់អោឡារឹកកក្រឹកកក្រែងក្នុងកម្មវិធីបុណ្យអំទូកអអំបុកបណ្ដែតប្រទីបសំពះព្រះខែដែលជាព្រះរាជជាពិធីប្រពៃណីទំនៀមទម្លាប់របស់ប្រទេសកម្ពុជាយើងទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពសូមព្រះរាជាអនុញ្ញាតអនុញ្ញាតឆ្លើយនៅសំណួរដែលព្រះគុណជាអង្គម្ចាស់រៀបចំចាត់ចែងលើកឡើងសួរដល់ទូលព្រះបង្គំខ្ញុំខន្តីអភ័យទោសរាល់កំហុសខុសឆ្គងបាននឹងមានក្នុងពេលដោះស្រាយត្បិតចំណេះចេះចាំតិចតួចស្ដួលស្ដានបបិទ្ធព្រះគុណជាអង្គម្ចាស់ដ៏ចម្រើនព្រះរាជាពិធីបុណ្យអំទូកដែលកើតមាននៅក្នុងដែនដីនៃព្រះរាជាណាចក្រកម្ពុជានឹងគឺមានតាំងតែពីសម័យបុរាណកាលយូរលង់ណាស់មកហើយដោយប្រទេសកម្ពុជាយើងនេះគឺជាប្រទេសមួយដែលមានឈ្មោះពីរបីកន្លងផុតទៅទី1ហៅថាដែនដីសុវណ្ណភូមិមានន័យថាកន្លែងកើតមាសកើតប្រាក់សមនឹងពាក្យថាកម្ពុជាទី2មានឈ្មោះថាតំបន់ឥណ្ឌូចិនព្រោះនៅចន្លោះប្រទេសឥណ្ឌានិងប្រទេសចិនទី3ឈ្មោះថាអាស៊ីអាគ្នេយ៍ព្រោះថានៅក្នុងតំបន់អាស៊ីភាគអាគ្នេយ៍ចូលជាសមាជិកគេហៅថាអាស៊ានដែនដីច្រើនដែលអ្នកសិក្សាស្រាវជ្រាវទាំងឡាយមានការចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើប្រពៃណីទំនៀមទម្លាប់របស់ប្រជាជនបុណ្យអំទូកបានកើតមាននៅក្នុងសង្គមខ្មែរយើងនេះក៏ព្រោះតែប្រពៃណីទំនៀមទម្លាប់នៅក្នុងដែនដីនេះបានទទួលរងឥទ្ធិពលសាសនាពីរបីកន្លងទៅហើយមុនគេហៅថាសាសនាអូស្ត្រូអាស៊ីគឺជាជំនឿដើមវប្បធម៌ដើមរបស់ប្រជាជនខ្មែរអាស្រ័យផ្សារភ្ជាប់ទៅនឹងតំបន់កតាសន្តានដីជីវភាពរស់នៅជំនវិញខ្លួនទី2មានលក្ខណៈផ្សារភ្ជាប់ទៅនឹងព្រហ្មញ្ញសាសនាហើយទី3ក៏ទទួលឥទ្ធិពលផ្សារភ្ជាប់ទៅនឹងព្រះពុទ្ធសាសនាបានជាកម្មវិធីនឹងក៏មានទំនៀមទម្លាប់ជាប់ទាំងពីរបីសាសនានេះពីរបីលក្ខណៈនេះរហូតមកទល់សពថ្ងៃនេះនៅអង្គម្ចាស់សូមនិមន្តម្ចាស់សូមនិមន្តគ្រូសាធុជ្រាបហើយអនុថែចុះកម្មវិធីបន់ដែលជាប់តាក់ទងនឹងលក្ខណៈជាតិនោះតើតាក់ទងយ៉ាងម៉េចខ្លះទៅដែរអនុថែសូមវិសាជនីបបិទ្ធប្រគុណជាអង្គម្ចាស់និមន្តទៅខេត្តសៀមរាបទៅមើលនៅជាងប្រាសាទបាយ័នហើយទៅមើលនៅប្រទេសឆ្មាផងយើងនឹងឃើញរូបចម្លាក់គេអំទូកហើយយើងនឹងមើលឃើញទៅតាមរូបភាពផ្សេងផ្សេងដែលញាតិញោមថតឬក៏ជាវទិញយកមកដាក់តាំងនៅលើផ្ទះហ្នឹងយើងឃើញមានរូបទូកងអញ្ចឹងនៅក្នុងសម័យអង្គរយើងឃើញថាមានគេឆ្លាក់រូបទូកងនេះ
នៅលើជាងប្រាសាទរួចស្រេចបាត់ទៅហើយកាលពីជំនាន់សម័យអង្គរជំនាន់ជ័យវរ្ម័នទី7ក្នុងកំឡុងគ្រិស្តសតវត្សទី12ព្រះបាទជ័យវរ្ម័នទី7វរ្ម័នទី7ដឹកនាំទ័ពជើងទឹកនេះយ៉ាងខ្លាំងដើម្បីធ្វើសង្គ្រាមដែលកំពុងតែមានទំនាស់វាយតដើមទឹកតដើមដីគ្នាហ្នឹងហើយខ្មែរយើងខ្លាំងក្លាជាងគេគឺទាហានជើងទឹកដែលយើងឃើញនៅក្នុងសិលាចារឹកព្រមទាំងនៅក្នុងរូបចម្លាក់ទាំងនោះយើងឃើញមានក្បួនតបជើងទឹកគឺទូកងនឹងឯងហើយព្រះទីនាងរបស់ព្រះរាជាជ័យវរ្ម័នទី7ហ្នឹងគឺលោកត្រង់ឈរឈរលើទូកហ្នឹងលើកដំបងលើកធ្នូឡើងដើម្បីបង្ក្រាបសត្រូវឃើញថាមានជ័យជំនះថែរក្សាការពារដែនដីវប្បធម៌យើងឲ្យរុងរឿងរីកចម្រើនរហូតមកទល់សព្វថ្ងៃកាលពីសម័យនោះសត្រូវបាក់បោកខ្លបខ្លាចដោយអំណាចនៃទាហានជើងទឹកដ៏ខ្លាំងក្លាជាតំណាងឲ្យទូកងយើងនឹងឯងអធិមាបានឃើញប្រៀបធៀបលក្ខណៈរីកចម្រើនយើងតាំងពីសតវត្សទី12មកម្ល៉េះហើយសំស្របដូចជានៅក្នុងសារៈមន្ទីរម៉ារីនសារៈមន្ទីរម៉ារីនរបស់ប្រទេសបារាំងពីបុរាណមកក៏គេមានជើងទឹកអញ្ចឹងដូចគ្នាដែរគេមានទាហានជើងទឹកអញ្ចឹងដែរគេមានរូបទូកមួយហើយឃើញអ្នកដែលនៅអំទូកនឹងឈរលើកច្បាឡើងលើទាំងអស់គ្នាជាអាវុធអញ្ចឹងដែរហើយនឹងរូបសំពៅដែលមានផ្ទុកទៅដោយកំភ្លើងធំនឹងចេញកណ្ដងមកម្ខាង120ដែរពីបុរាណកាលមកការវាយការច្បាំងគឺខ្លាំងនៅលើសង្គ្រាមទាហានជើងទឹកហ្នឹងចឹងចំនួនជ័យវរ្ម័នទី7របស់យើងនេះក្នុងកំឡុងឆ្នាំ1177ដល់1181អានឹងមានការច្បាំងគ្នាយ៉ាងខ្លាំងមានជ័យជំនះគឺលើទាហានជើងទឹកជ័យជំនះគឺលើទាហានជើងទឹកនេះជាប្រភពមួយដែលនាំឲ្យកើតមានពិធីអំទូកគឺទូកងហ្នឹងឯងគឺជាតំណាងនៃទ័ពទាហានជើងទឹកទាំងអស់ហ្នឹងប្រភពមួយទៀតតាមឯកសាររបស់ប្របីនៃទំនៀមទម្លាប់ខ្មែរលេខ19004របស់លោកថាច់ប៉ែនហៅប៉ាងដែលជាអាចារ្យនៅពុទ្ធសាសនាបណ្ឌិតរងមកពីខាងខេត្តឃ្លៀងនៅខាងប្រទេសវៀតណាមគឺដែនដីខាងវៀតណាមសព្វថ្ងៃនេះមានបាននិទានមកថាក្នុងសម័យលង្វែកព្រះអង្គចន្ទទី1បានរៀបចំចាត់ចែងបែងចែកការគ្រប់គ្រងនឹងគឺបកុលភិរៈឲ្យពញាតាតចុះទៅគ្រប់គ្រងនៅខាងខេត្តបាសាក់ហើយរៀបចំជើងតបជើងទឹកចំនួន3ក្រុមយកក្រុមមួយហៅថាតបជំនួយក្រុមមួយទៀតហៅថាតបបាសាក់ក្រុមតបស្រួចនឹងគឺក្រុមចម្បាំងដែលមានសន្តានដូចទូកងយើងអញ្ចឹងការដែលអំទូកងទូកអំយើងនឹងទៅនឹងគឺជាវាហ្នឹងក៏ជាអាវុធផងដែរនឹងគឺពួកក្រុមតបស្រួចដែលតស៊ូប្រយុទ្ធការពារសត្រូវពួកក្រុមទី2គេហៅថាតបជំនួយដែលមានសន្តានដូចទូកមួងយើងដែលទូកចែវហ្នឹងណាឈរពីជួរចែវហ្នឹងពួកក្រុមតបទី2គឺតបចាំជំនួយអាហ្នឹងតបជំនួយថាទូកមួងឬទូកចែវដូចយើងឃើញសប្ដាហ៍នេះឯពួកតបក្រុមទី3គេហៅថាតបបស័កដែលមានសន្តានជាទូកបុកចាយទូកមានដំបូលទ
ទូកហ្នឹងសម្រាប់ផ្ទុកស្បៀងអាហារសម្រាប់ទ័ពនឹងបរិភោគអញ្ចឹងបានយើងឃើញនៅពេលដែលអំទូកហ្នឹងយើងឃើញមានអាទូកកណោទូកពកចាយហ្នឹងក៏មកជាមួយដែរប៉ាហ្នឹងមិនអំទេអាហ្នឹងដឹកផ្ទះដឹកឆ្នាំងដឹកអង្ករយកមកហើយហ្នឹងក៏មកជាមួយដែរប៉ាហ្នឹងមិនអំទេអាហ្នឹងដឹកផ្ទះដឹកឆ្នាំងដឹកអង្ករយកមកហើយអាទូកងើហ្នឹងទូកអំហ្នឹងអាហ្នឹងសម្រាប់ទ័ពស្រួយដល់អាទូកចែវហ្នឹងវគ្គទី2សម្រាប់ទ័ពជំនួយហើយដល់អាទូកពកចាយហ្នឹងមកជាមួយដែរអាហ្នឹងទូកខាងចុងភៅហើយមានតាមទំនៀមទម្លាប់ហ្នឹងអកញ្ញាចតុស្ដំដែលជាតសរគ្រឹះ4ធ្វើឲ្យប្រទេសកម្ពុជារុងរឿងរីកចម្រើនហ្នឹងក្នុងមួយឆ្នាំមួយឆ្នាំគេនាំគ្នាប្រពៃពិធីប្រឡងទូកហ្នឹងគេហៅថាសម្ដែងរិទ្ធដើម្បីសមយុទ្ធទៅហានជើងទឹកហ្នឹងនៅត្រង់ទៀមកន្ថោពីព្រោះទលេទៀមកថាហ្នឹងវាប្រជុំទលេមកពីខេត្តផ្សេងផ្សេងក្នុងដែនដីកម្ពុជាក្រមហ្នឹងមកជុំគ្នាតំណាងអញ្ចឹងទូកងោទូកមួងមកពីខេត្តផ្សេងផ្សេងក៏មកជុំអំតំណាងដើម្បីសម្ដែងរិទ្ធបារមីរៀងខ្លួនខ្លាំងប៉ាកែរៀងខ្លួននឹងនៅក្នុងសម័យលង្វែកពុទ្ធសករាជ2071ក្នុងគ្រិស្តសករាជ1528នេះដែលមានរៀបចំក្បួនតបអញ្ចឹងដើម្បីរំលឹកទៅដល់ទាហានជើងទឹកដែលការពារដែនដីមាតុភូមិកម្ពុជាឲ្យយើងរុងរឿងតរសពថ្ងៃនោះដោយសារគុណបំណាច់នៃទាហានជើងទឹកនិងទូកងទូកមួងនឹងដែរបានជាយើងប្រពៃពិធីប្រារព្ធពិធីបន់អំទូកនឹងមិនដែលខាននេះតាមលក្ខណៈជាតិប្រគុណជាអង្គម្ចាស់ឆ្លោយបានប៉ុណ្ណេះមិនដឹងថាពេញប្រតិឬអត់យ៉ាងណាសូមនិមន្តបន្ថែមសុនទីសាធុជ្រាបហើយមិនបាច់បំពេញបន្ថែមទេអនុថែមានតែសួរបន្ថែមទៀតហើយញាតិញោមពុទ្ធបរិស័ទដឹងហើយបើមើលទៅប្រភពអនុថែនឹងទឹកនឹងក្មេងសោះណាបើកើតដាច់ពុលពតនេះហើយប៉ុន្តែឆ្លាតនោះដឹងសង្គ្រាមតាមជើងទឹកជើងអីនឹងគ្រប់សពបែបយ៉ាងអនុថែបើឆ្លាតអញ្ចឹងតាក់តងនឹងជាតិខ្ញុំកណាដឹងចុះតាក់តងនឹងព្រហ្មញ្ញសាសនាវិញវាយ៉ាងម៉េចទៅដែរអនុថែសូមវិសាជនីតាមព្រហ្មញ្ញសាសនាជាជំនឿទី2ជំនឿថ្នាក់យើងរស់នៅជាលក្ខណៈជាតិប្រពៃណីទំនៀមទម្លាប់វាជាប់ដែលស្រុកយើងនឹងក៏មានទឹកលិចសន្តានដីយើងមានទឹកលិចមានទឹកឡើងមានទឹកស្រកប្រកបរបរភោគផលផ្ដល់ឲ្យជីវភាពឲ្យសេដ្ឋកិច្ចប្រទេសជាតិខែទឹកឡើងនាំមកនៅដីល្បាប់យកមកដាំដោះដល់ទៅពេលទឹកស្រកទៅវិញយើងនឹងបានដីល្បាប់នឹងនាំឲ្យដាំឲ្យមានជីជាតិបានភោគផលដើម្បីទ្រទ្រង់សេដ្ឋកិច្ចជាតិម្ល៉េះហើយយើងក៏ដឹងគុណទឹកដឹងគុណដីធ្វើបន់សបាយរីករាយអំណរក្នុងពេលទឹកស្រកវាគាត់ជួនរដូវនឹងយើងក៏វាហើយការងារស្រូវក៏ទុំយើងក៏ទំនេរហើយជាការផ្លាស់ប្ដូរនៅរដូវពីតម្លើងមកស្រកវិញដើម្បីបង្ត្រៀមលក្ខណៈបង្កបង្កើនផលទៀតផងនេះជាលក្ខណៈជាតិមួយទៀតជាលក្ខណៈព្រហ្មញ្ញសាសនាដោយមានជំនឿថាយើងរាល់គ្នានឹងឯងក៏វាមានការប្រើប្រាស់នៅទឹកនៅដីដែលជារបស់មានគុណគឺដីទឹកភ្លើងខ្យល់ទឹកជារបស់សំខាន់អ្នកឲ្យកំណើតរបស់សំខាន់អ្នកឲ្យកំណើតយើងពុទ្ធសាសនាក៏បាននិទានដែរណាញោមមនុស្សយើងរាល់ថ្ងៃអត់បាយ7ថ្ងៃបានឲ្យតែបានទឹកហូបនៅរស់ប៉ុន្តែបើអត់ទឹក7ថ្ងៃប្រហែលជាមិនរស់ទេកំណើតដីទឹកភ្លើងខ្យល់មនុស្សយើងកើតមកពីដើមដំបូងមកពីធាតុទឹកធម្មជាតិទាំងអស់កើតមកពីទឹកបើមានទឹកទើបមានរុក្ខជាតិដោះបានធ្វើស្រែធ្វើចម្ការដោយពាក្យថាធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយទឹកជានិមិត្តរូបនៃភាពត្រជាក់ត្រជុំទឹកជាកម្មបតជានិមិត្តរូបនៃការលាងជម្រះ
បាទជាយើងថាពេលព្រឹកសេរីសួស្តីនឹងមុខគេឲ្យយកទឹកលុបមុខពេលថ្ងៃសេរីសួស្តីនឹងទ្រូងគេឲ្យយកទឹកស្រោបទ្រូងពេលយប់សេរីសួស្តីនឹងជើងគេឲ្យយកទឹកលាងជើងប៉ុន្តែតាមពិតកាយកម្ម3វិជ័យកម្ម4មโนកម្ម3ទេអញ្ចឹងទឹកជាកម្មបត់ទឹកគឺជាសារនាំសារនាំនៅទឹកចិត្តពីយើងនេះទៅដល់ដូនតាដែលស្លាប់ទៅដែលយើងយ៉ាងកិច្ចអ៊ីមនីយាទេវតាក៏ជ្រោយទឹកដែរទឹកជានិមិត្តរូបនៃភាពយុត្តិធម៌គ្មានអីយុត្តិធម៌ភាពស្មើជាងទឹកឯងបានជាពួកជាងសំណងគេដាក់ទឹកក្នុងទយោយកមកស្ទង់មានតែទឹកគេអាចជឿបានបាទអញ្ចឹងទឹកនឹងឯងគឺជាលក្ខណៈសម្រាប់ស្ទង់រកភាពយុត្តិធម៌មួយដែរហើយទឹកអាចជាបាល់ជំងឺបានសពយ៉ាងជាង100មុខគឺព្យាបាលចេញមកពីទឹកពេលដែលយើងធ្វើស្រែក៏ធ្វើនឹងទឹកបានស្រូវមកដាំបាយលាងឆ្នាំងលាងចានក៏ងទឹកលាងស្លាបព្រាក៏ងទឹកស្លក៏ងទឹកធ្វើនំក៏ងទឹកហូបហើយហូបទឹកទៀតនៅប្រឡេះប្រឡូកប្រឡាក់ប្រមាយកទៅលាងទឹកទៀតបាទអញ្ចឹងទឹកដើរតួសំខាន់ជាងគេបំផុតបានជាយើងនឹងនឹកឃើញថាទឹកនឹងពិសេសណាស់ការជប់លៀងបដោខ្លះយកទៅលៀងទឹកទៀតបាទអញ្ចឹងទឹកដើរតួសំខាន់ជាងគេបំផុតបានជាយើងនឹងនឹកឃើញថាទឹកនឹងពិសេសណាស់ការជប់លៀងបដោខ្លះជីវិតថ្មីរបស់យើងក៏ដោយសារទឹកពុទ្ធបរិស័ទទាំងឡាយប្រសងធម្មតាពេលដែលគេស្រោចទឹកប្រោះព្រំអាចឡើងជាសក្រិយវត្តសក្រិយគេស្រោចទឹកឡើងជាអនុគុណហើយអនុគុណគេស្រោចទឹកឲ្យឡើងជាមេគុណមេគុណគេអាចស្រោចទឹកឲ្យឡើងជាសម្ដេចសង្ឃរាជគេសងគុណមេត្តាបិតាដោយការប្រោះព្រំគឺស្រោចទឹកដែរជប់លៀងជីវិតមិនតែប៉ុណ្ណោះទៀតសោតញោមញាតគិតមើលសំបីតែព្រះជាយើងឡើងសោយរាជក៏យើងទៅយកទឹកពីភ្នំកូលេនដើម្បីយកមកប្ររពពិធីថ្វាយព្រះសុគន្ធវិរិយដែរមានន័យជាខ្មែរយើងថាស្រោចទឹកដែរបដូរជីវិតមួយទៅជីវិតមួយដោយសារទឹកបានជាក្នុងកពីសមន្តបសាតិកាលោកវាសិនឲ្យចូលមកបួសអញ្ចឹងហើយទឹកនេះប្រសើរពិសេសសម្រាប់ជីវិតមនុស្សនិងការរស់នៅណាស់សំខាន់ណាស់គឺជាមួយនឹងទឹកដែលយើងមិនអាចលះបង់កាត់ចេញបានញោមញាតពុទ្ធបរិស័ទការបដូរផ្លាស់ដោយសារទឹកនេះហើយបានជាពេលយើងនឹកស្រុកខ្លាំងជាងគេគឺយើងនឹកនៅខែពិសាខព្រោះខែពិសាខជាខែភ្លៀងដើមឆ្នាំហើយតែភ្លៀងដើមឆ្នាំយើងនឹកស្រុកកានឹករហូតដល់យំទឹកភ្នែកទឹកសបោក៏នៅខែពិសាខនឹងដែរដោយសារអីកាលពីយើងកើតឡើងដំបូងគេយកទឹកលៀងអាហ្នឹងនិយាយពីបុរាណដែលមិនទាន់សបោពេទ្យដូចឥឡូវណាគេយកទឹកលៀងម្ល៉េះហើយសរីរៈវិញ្ញាណយើងវាចាប់ផ្ដើមថតអាទឹកនឹងមុនគេអញ្ចឹងទៅវាថតជាប់នៅពេលណាដែលយើងបែកស្រុកកំណើតនឹកស្រុកទៅអាស្រុកស្រុកហ្នឹងគឺកន្លែងកប់សពរបស់យើងហ្នឹងឯងកន្លែងនេះគេហៅស្រុកយើងទៅនៅឯណាក៏ដោយក៏នឹកអាកន្លែងស្រុកកំណើតនឹងខ្លាំងនឹកខ្លាំងជាងគេនៅពេលដែលធ្លាក់ភ្លៀងដើមឆ្នាំអញ្ចឹងទឹកជារបស់ពិសេសជាអ្នកឲ្យកំណើតហើយយើងរស់នៅបានដោយសារទឹកអត់តែទឹកក៏មិនរស់ដែរដើមឈើក៏ស្លាប់សត្វមនុស្សក៏ស្លាប់បានជាយើងនឹកឃើញទឹកយើងបានធ្វើស្រែចម្ការផងក៏ទូបងដាក់របស់មិនល្អមិនស្អាតទៅក៏ឲ្យវាជាប់កម្មពៀវរីម្ល៉ោះហើយក៏មានវិធីសងគុណទឹកសងគុណដីចឹងដែរទៅមានការរំលឹកគុណទឹកដែលបានផ្ដល់កំណើតឲ្យយើងបានផ្ដល់ឲ្យយើងរស់នៅនឹងសុំខមាទោសដែលយើងបន្ទោបងខាក់ស្ដោះលៀងរបស់មិនស្អាតជាមួយនឹងទឹក
ប្រគុណជាអង្គម្ចាស់មានអត្តន័យវែងឆ្ងាយណាស់នឹងតាមព្រហ្មញ្ញសាសនាឆ្លើយបានប៉ុណ្ណេះសូមនិមន្តជ្រាបសាធុជ្រាបថ្លែងហើយអនុថែគិតទៅអត់មានចេះទើសទេញោមណាសួរមួយឆ្លើយចេញសួរពីរឆ្លើយចេញឥឡូវមួយចំណុចទៀតអនុថែដែលតាក់ទងនឹងពុទ្ធសាសនាយើងវិញតើតាក់ទងយ៉ាងដូចម្ដេចខ្លះទៅដែរអនុថែសូមវិសាជនីតាក់ទងនឹងពុទ្ធសាសនាក្នុងពិធីបុណ្យអុំទូកនេះយ៉ាងហើយណាតាក់ទងនឹងពុទ្ធសាសនាក្នុងពិធីបុណ្យអុំទូកនេះយ៉ាងហើយណាក៏យើងរំលឹកទៅដល់ក្រុងវេសាលីក្រុងវេសាលីដែលមានភ័យអមនុស្សអសន្នអន់ក្រកើតឡើងកើតអសន្នរោគញោមមនុស្សស្លាប់ស្លាប់មង្គមមង្គលតាំងពីមួយថ្ងៃម្នាក់ពីរនាក់រហូតដល់ស្លាប់មួយថ្ងៃ7 8នាក់10 20នាក់រហូតដល់ពេទ្យជួយលែងកើតពេទ្យវិជ្ជាវិជ្ជារត់ទៅមកក្នុងនិទានមានក្នុងភានវរៈមកថាមានអមនុស្សចូលទៅសំដែងជាជំងឺចម្លងរាតត្បាតហើយកើតទុរភិក្ខមេកូរៀងភ្លៀងក្រខ្សត់កើតយើងហៅថាអសន្នរោគស្លាប់យ៉ាងខ្លាំងគុំគៀលពេទ្យរត់អស់ពរាជាមានការបារម្ភនឹងប្រជារាស្ត្រណាស់មិនដឹងថាទីពឹងអីទេចង់ក្រោយទីពឹងពធទៅពឹងពពុទ្ធឲ្យមកជួយគេក៏ទៅនិមន្តពពុទ្ធពេលនោះពពុទ្ធដែលត្រង់ជាងមកជាងតាមណាញោមព្រះអង្គយាងមកតាមផ្លូវទូកគេរៀបចំទូកនាវាយាងមកតាមផ្លូវទូកគេរៀបចំទូកនាវាដាក់ព្រះទីនាងមានតុងជាយតុងជ្រុងធ្វើដំណើរតាមផ្លូវទលេជីទូកទៅជាមួយនឹងព្រះអានន្ទពេលទៅដល់ក្រុងវេសាលីហើយឲ្យព្រះអានន្ទនឹងសូត្រព្រះបរិត្តដាក់ទឹកមកបាតនឹងទៅជួសរលាស់នៅនគរនឹងអស់3យប់3យាមក្នុងមរាត្រីនឹងក្រុងវេសាលីមានភ្លៀងធ្លាក់មានអីលៀងអាសាក់សពនឹងប៉ាងចូលសមុទ្រអស់ទៅដោះដើមឈើមានទឹកគ្រប់គ្រាន់មានផ្កាមានភីមានស្មៅធ្វើស្រែចម្ការច្បារដំណាំកើតវិញទៅជាជំងឺអស់ទៅសុខសប្បាយរហូតឃើញដែរអញ្ចឹងដោយសារព្រះអង្គយាងទៅដោយទូកបានយើងរំលឹកឃើញថាកាលណាបើយើងនឹកបន់អំទូកនឹងនឹកដូចជាទូកដែលនាំព្រះអង្គទៅក្រុងវេសាលីដើម្បីនាំសពចម្រើនយទៅជះសពផ្សាយនៅវេសាលីយ៉ាងណាមិញយើងប្រពៃពិធីបុណ្យអុំទូកនេះក្នុងពុទ្ធសាសនាក៏អាចបកស្រាយថាមានការជិតស្និទ្ធជាមួយនឹងពុទ្ធសាសនាប្រៀបដូចជាយើងប្រពុតមកដើម្បីប្រោះព្រំស្រុកទេយើងក៏ឲ្យមានជំងឺរាតត្បាតក៏ឲ្យមានអមនុស្សគ្រោះទុរភិក្ខទឹកចំនួនសង្គ្រាមចម្បាំងរាំងជលអ្វីឡើយនេះការគោរពបូជាដល់ពុទ្ធសាសនាផងដែរណាអង្គម្ចាស់សូមនិមន្តគ្រីសាធុជ្រាបហើយអនុថែអញ្ចឹងកម្មវិធីបុណ្យអុំទូកមានអត្តន័យសេចក្តីល្អដោយអនុថែបានលើកឡើងមកខ្ញុំកណាចអស់ចងល់ឆ្ងល់រឿងពិធីបុណ្យអុំទូកហើយអនុថែប៉ុន្តែមានចងល់ឆ្ងល់មួយទៀតគឺពិធីអអំបុកនិងសំពះព្រះខែកម្មវិធីបុណ្យអុំទូកអអំបុកសំពះព្រះខែនេះបើតាក់ទងទៅនឹងជាតិតើមានន័យយ៉ាងណាខ្លះទៅដែរអនុថែសូមវិសាជនីកម្មវិធីបុណ្យអអំបុកសំពះព្រះខែបើតាក់ទងទៅតាមលក្ខណៈជាតិគឺជារដូវយើងហើយស្រូវដល់ទៅហើយស្រូវទៅវាសប្បាយបានស្រូវថ្មីធ្វើអំបុកនិយាយត្រង់ទៅគឺពិធីជប់លៀងទទួលនៅអំណរសាំដែលជាសេដ្ឋកិច្ចដ៏ធំនៃប្រទេសកម្ពុជា
អញ្ចឹងជាវិធីការមួយជប់លៀងហើយរំលឹកនឹកគុណដល់ប្រមេហ្នឹងដែលបានផ្ដល់ឲ្យយើងរស់ហើយប្រាថ្នាឲ្យអនាគតទៅទៀតទៅវាសបោសបាយដោយភោគផលធញ្ញជាតិគឺស្រូវអង្ករហ្នឹងយើងរៀបចំសំណែនសែនព្រានហ្នឹងណាអ្នកនៅខាងព្រីវែងតឡើងពីស្រែឡើងពីប្រាំងមកគេតែងតែមានសំណែនសែននឹកគុណអរុបអរិយណតាម្ចាស់ទឹកម្ចាស់ដីដែលបានផ្ដល់ដីកន្លែងធ្វើស្រែចម្ការជួយថែទាំស្រូវឯហ្នឹងឲ្យបានជាផលមកឲ្យយើងនឹកដល់គុណប្រមេផងដែរជាលក្ខណៈជាតិគឺពិធីជប់លៀងត្រេកអរទទួលនៅអំណរភោគផលដែលយើងទទួលបានប្រគុណជាអង្គម្ចាស់សូមនិមន្តជ្រាបសាធុចុះតាមលក្ខណៈពុទ្ធសាសនាវិញយ៉ាងម៉េចដែរអនុថែសូមប្រាប់ព្រះពោធិសត្វកាលព្រះអង្គមិនទាន់ត្រាស់ជាប្រពុតសាងបារមីសពយ៉ាងតស៊ូណាស់ញោមឲ្យស៊ូលះចោលនគរទៅបួសរស់ក្នុងព្រៃចោលទ្រព្យសម្បត្តិក៏មានដើម្បីឲ្យយ៉ាងតស៊ូណាស់ញោមឲ្យស៊ូលះចោលនគរទៅបួសរស់ក្នុងព្រៃចោលទ្រព្យសម្បត្តិក៏មានដើម្បីឲ្យតបានត្រាស់ដឹងនាំសត្វលោកនឹងឆ្លងចាក់ទុកសូមបីពេលមួយនោះព្រះអង្គបានយោនយកកំណើតកើតជាសត្វតុនសាយសាសបណ្ឌិតនឹងហើយពេលនោះព្រះអង្គតែងតែនឹកបតីចង់បំពេញទានព្រោះជាតិណាក៏ព្រះអង្គចង់បំពេញទានដែរលើកនេះព្រះអង្គនឹកថាទោះបីអ្នកណាសុំសាច់សុំឈាមអវយវៈត្រង់ណាក៏ព្រះអង្គហ៊ានលះបង់ដែរពីព្រោះទាននោះវាកើតជាបារមីទានបារមីទានឧបបារមីទានបរមត្តបារមីនោះណាឲ្យទាំងអស់ក្តៅដល់ព្រះអិនព្រះអិននេះនោះចោះមកនិមិត្តធ្វើជាព្រាមចាស់មួយឃ្លានណាចង់បានហូបសាច់នឹងសាយតុនសាយដឹងថាព្រាមចាស់នឹងចង់ហូបចឹងឲ្យប្រកាត់ភ្លើងទៅដល់ភ្លើងកំពុងតែឆេះហើយអាលាស់ខ្លួនចេញគីឡូមានសត្វណាមកទុំអាលាស់ចេញពីនឹងទៅហើយលោតចូលដល់តែអាលាស់ខ្លួនហើយលោតចូលផ្លោតទៅវាមានតែឆេះមែនតើនេះភ្លើងប្រអិនជប់ណាចឹងភ្លើងនឹងក៏រលត់ប្រអិននឹងក៏ជ្រះថ្លាធ្វើសការៈគោរពបូជាហើយក៏យកនៅថ្មមនាងសិលាគូរូបតុនសាយនឹងឆ្លាក់ដាក់នៅមណ្ឌលព្រះច័ន្ទតាំងពីសម័យកាលនោះប៉ុន្តែមិនមែនមានន័យថាយើងមើលឃើញកវែងកវាមពីក្រោមទៅនឹងជារូបតុនសាយនឹងនោះវាមិនមែនទេអានឹងវាជាកំហោងសមុទ្រនៃផែនដីស្រុកព្រះច័ន្ទនឹងទេរីឯរូបដែលគូនឹងយើងមិនដឹងថារូបប៉ុណ្ណាហើយទុកនៅកលៀតណាព្រោះប្រច័ងវាភូមិយើងផែនដីទៀតប៉ុន្តែតាមរឿងនឹងបានគូឆ្លាក់ទុកសម្រាប់គោរពបូជានៅឯនោះអញ្ចឹងយើងជាអ្នកកាន់ពុទ្ធសាសនាម្ល៉ោះហើយយើងគោរពណាស់ពីព្រោះយើងប្រាថ្នាថាចង់ឲ្យទាន់ព្រះសិអាមេត្រីចង់ឲ្យទាន់ព្រះសិអាមេត្រីប៉ុន្តែព្រះសិអាមេត្រីគ្មានចោះមកឲ្យណាជួយយើងឲ្យទាន់ទេព្រះអង្គផ្ដាំតាមមេលីយថាហើយថាបើចង់ឲ្យទាន់នាំគ្នាសិក្សាស្ដាប់លោកទេសនារឿងពុទ្ធប្រវត្តិការសាងបារមីហ្នឹងឯងបារមីព្រះអង្គកើតជាសត្វទន្សាយចឹងដែរគាត់ជួន15កើតខែកដិកជាថ្ងៃដែលព្រះអង្គកើតជាសត្វទន្សាយនឹងលះបង់ជីវិតផងយើងក៏គោរពបូជាសព្វះព្រះខែក្នុងពេលនោះពេលខែត្រង់ហើយយើងរៀបចំរណ្ដាប់មានតាំងពីនំនេកចេកអំពៅត្រាវទំលងដងស្លារបស់ណាដែលសម្រាប់បូជាទៅនឹងសាយចូលចិត្តហូបចឹងហ្នឹងណាដាក់ថ្វាយហើយសព្វព្រះខែហ្នឹងយើងរំលឹកនឹកបូជាដល់ការសាងបារមីនៃពពុទ្ធសាសនាដើម្បីត្រាស់ជាពុទ្ធប្រោសយើងហ្នឹងក៏ព្រះអង្គធ្លាប់កើតនឹងដែរសូម្បីនៅក្នុងទង់សាសនាយើងដាក់ពណ៌អីញោមពណ៌ផ្លេកផ្លេកទេណាកើតជាសត្វទន្សាយចឹងលះបង់ជីវិតដើម្បីត្រាស់ដឹងជួយសត្វលោកបានជាយើងគម្រប់គោរពរំលឹកនឹកដល់បារមីព្រះអង្គនឹងបានប្រពុតពិធីបុណ្យអកអំបុកនិងសព្វព្រះខែនឹងឯងប្រគុណជាអង្គម្ចាស់សូមនិមន្តជ្រាបសាធុ
ជ្រាបហើយអនុថែអញ្ចឹងអអំបុកនិងសំពះព្រះថាព្រះព្រះថែយើងប្រពន្ធទៅលើប្រពោធិសត្វដែលយូនយកកំណើតកើតជាសត្វទុនសាយហើយគេថាការអអំបុកសំពះព្រះថែហ្នឹងគេថាជាកាលទានទៀតអនុថែហើយខ្ញុំកណាមិនបដិសេធទេកាលទានក៏កាលទៅចុះប៉ុន្តែខ្ញុំកណាឆ្ងល់ថាចុះកាលទាននឹងមានន័យសេចក្តីយ៉ាងម៉េចហេតុអីបានជាកម្មវិធីកាលទាននឹងជាទានបែបណាខ្លះដែរអនុថែអធិប្បាយបន្តិចទៀតមកមើលសូមនិមន្តពុទ្ធបរិស័ទទាំងអស់សូមជ្រាបថាប្រជាជនខ្មែរយើងកាន់ពុទ្ធសាសនានិយមធ្វើកាលទានណាព្រោះគេយល់ថាកាលទាននឹងជាទានបានបន់ច្រើនអាត្មាកាលនៅខាងព្រៃវែងអ្នកដាំតសក់បានមកឈលដំបងនឹងលើកតសក់នឹងអាមុនគេយកមកប្រគេនលោកសិនយកមកធ្វើបន់សិនអ្នកដាំរលឹកបេះរលឹកអាមុនគេយកមកប្រគេនលោកសិនឬក៏ធ្វើបន់សិនអាហ្នឹងគេយល់ថាកាលទាននឹងជាទានបានបន់យកមកធ្វើបន់សិនអ្នកដាំរលឹកបេះរលឹកអាមុនគេយកមកប្រគេនលោកសិនឬក៏ធ្វើបន់សិនអាហ្នឹងគេយល់ថាកាលទាននឹងជាទានបានបន់ណាហើយអ្នកនៅខាងបាត់ដំបងដាំស្វាយដាំអីចឹងមានផ្លែឈើច្រើនចឹងទៅទៅជាកិច្ចដំបងនិមន្តប្រសងមកឆាន់ឬក៏បេះយកមកប្រគេនប្រសងគេថាហ្នឹងរបស់ដែលមានថ្មីមានថ្មងមានដំបងហ្នឹងធ្វើបានបន់ច្រើនកាលទានជាទានឲ្យតាមកាលបានបន់ច្រើនវាមាន5យ៉ាងទី1គេឲ្យឈ្មោះថាអកន្តកទានគឺទានសម្រាប់លោកមកដល់ភ្លាមអ្នកភៀវមកដល់ភៀវមកគ្នាទៅរកអីហូបឯណាឧបមាដូចប្រគ្រូកងរៃដីក្អមឆ្នាំងអញ្ចឹងទៅណាហើយខ្ញុំដឹងដែរអង្គណាប្រគ្រូកងរៃនោះអង្គនេះពេលដែលលោកនិមន្តមកដល់ផ្ទះខ្ញុំម៉ោងចិត្តមកដណ្ដប់ហើយខ្ញុំឲ្យលោកទៅបិណ្ឌឯណារៀបចំចង្ហាន់ប្រគេនលោកអាពេលហ្នឹងអញ្ចឹងទៅនឹងឲ្យបានបន់ច្រើនព្រោះទានសម្រាប់អ្នកទើបមកដល់ថ្មីគ្នានឿយហត់អស់កំទេសនានៅឆ្ងាយភ្នំដងរែកឯណោះត្រូវទៅតាំងពីព្រលឹមទៅចឹងទៅរកចង្ហាន់បិណ្ឌបាតឯណាអត់មិននិយាយតានវិចស្វាយវិចប្រគេនទៅអ្នកអាចង្ហាន់វិចទៅនឹងដែលបានបន់ច្រើនព្រោះទៀននឹងវាមានកាលមួយដែរគឺកាលដែលលោកត្រូវចាញ់ទៅវិសាខាធ្វើចឹងឯងវិសាខាតែងតែបវរណាថាបើសិនជាព្រះអង្គត្រូវការចាញ់ទៅណាមកណាអីគេតនីវិចជូនឲ្យភិក្ខុទើបមកដល់ក៏វិសាខាទទួលធ្វើទាំងអស់អានឹងកាលទៀនទី2ទី3គិលានទៀនពេលលោកកំពុងឈឺឧបមាដូចប្រគ្រូកងរៃចឹងលោកកំពុងឈឺចឹងដែរទៅកំពុងភួរសរោមតឹកតឹកនៅពេតកាលម៉ែតអីចឹងទៅហើយលោកទៅបានបាតឯណាកើតចឹងហើយញោមញាតប្រគិនចង្ហាន់លោកពេលហ្នឹងបានបន់បានអានិសង្ឃច្រើនណាស់ពីព្រោះតម្រូវការកាលវាចាំបាច់នេះទី3ឯទី4នោះគេហៅថាទុក្ខភិក្ខុទានពេលស្រុកកំពុងអត់ឃ្លានប្រសងកំពុងតែអត់ចង្ហាន់វត្តកំពុងតែខ្វះប្រជាជនកំពុងតែខ្វះខាតអាហ្នឹងបើយើងទៅជួយបានបន់ច្រើនប្រៀបដូចខ្វះខាតអានឹងបើយើងទៅជួយបានបនច្រើនប្រៀបដូចគេថាអេះចំកន្លែងល្មោះបើយើងអេះខុសកន្លែងល្មោះវាមិនស្រួលអេះតោះលចំកន្លែងល្មោះបានវាស្រួលយ៉ាងណាមិញឲ្យទានអាគេសបោសបាយហើយគេទទួលអរគុណជូនពរយើងទាំងមុខស្រួលស្រួលគេហើយគេយកទៅបោះចោលក៏មិនដឹងទៅដាក់ឯណាក៏មិនដឹងដែរឲ្យចំអ្នកដែលគេមិនខ្វះណាហើយបើអ្នកគ្នាកំពុងតែខ្វះហ្នឹងណាអត់អីហូបឲ្យតែមួយចានទៅនិយាយពីអរណាស់លោកអើយស្រុកកំពុងតែអត់ប្រសងកំពុងតែអត់ចង្ហាន់ផងប្រគេនតែស្មាតោចប្រគេនតែទឹកត្រីម្ដងឯនឹងលោកឲ្យពោឲ្យលោកត្រីអនឯងកំពុងតែដាច់ចង្ហាន់ផងអត់ដីឆានឧបមាអញ្ចឹងហើយប្រជាជនយើងមានទឹកចំនួនមានគ្រោះទុរភិកកំពុងតែអត់បើយើងជួយពេលហ្នឹងអាហ្នឹងឯងបានបនច្រើនគេហៅថាទុភិកទានអានេះទី4ឯទី5គេហៅថានវៈទានរបស់ទើបមានថ្មីស្វាយទើបដល់ថ្មីសសក់ទើបដល់ថ្មីអលឹកទើបដល់ថ្មី
អំបុកទៅនឹងបានថ្មីថ្មីដែរអញ្ចឹងអំបុកទៅនឹងបានថ្មីប្រពៃពិធីអំបុកទៅនឹងបានថ្មីប្រពៃពិធីអំបុកតាមបែបក្បួនព្រហ្មញ្ញសាសនាក្តីក្បួនជាតិពន្ធុវិជាខ្មែរក្តីក៏ប៉ុន្តែនៅខាងអាត្មាព្រឹកឡើងរៀបចំអំបុកប្រគេនលោកបើនៅវត្តថ្នោតផងមួយឆ្នាំមួយឆ្នាំ30 40អង្គទៅពីភ្នំពេញទៅពីខេត្តផ្សេងៗទៅចូលរួមពិធីបុណ្យអំបុកនៅហ្នឹងហើយលោកប្រមាណក៏ដោយពុទ្ធបរិស័ទហ្នឹងក៏ជ្រះថ្លាចាំទទួលទាំងអស់ប៉ុន្តែលោកក្នុងវត្តដល់10អង្គឯងប៉ុន្តែដល់ថ្ងៃបុណ្យអញ្ចឹង40អង្គជាងលោកនិមន្តមកហើយបានប្រមាណនោះគេទទួលដែរអំបុកគេចូលបុណ្យមកល្ងាចហ្នឹងព្រឹកឡើងយាយតាច្រកដាក់ថងរួចស្រេចអស់ហើយមកប្រមាណបានដល់ទាំងអស់អង្គហ្នឹងអញ្ចឹងវាបានបុណ្យអញ្ចឹងគេហៅថាយើងកែសម្រួលដើម្បីធ្វើឲ្យកាន់តែស្រួលដូចជាកលែងខ្លះពីដើមគេកាប់មនុស្សបូជាយ៉ាញ់កាប់សត្វបូជាយ៉ាញ់រហូតមកសម័យឥឡូវបែរទៅជានិមន្តប្រសងបិណ្ឌបាតទៅវិញនាំបរិស័ទមកធ្វើល្អទៅវិញយើងកែសម្រួលខ្មែរនីយកម្មធ្វើឲ្យកាន់តែរីកចម្រើនទំនើបតាន់សង្គមរីកចម្រើនអញ្ចឹងញោមញាតិពុទ្ធបរិស័ទអំបុកទៅនឹងបានថ្មីស្រូវថ្មីហើយបោះរៀនទំនើបទៅបានអញ្ចឹងបានគេថាបានបនច្រើននឹងមកពីអំបុកទៅបានថ្មីដែរនេះកាលទានរឿងកាលទាននឹងវាចេញប្រវត្តិមកពីចលកាលមហាកាលពីដើមពីអ្នកបងប្អូនធ្វើស្រូវរួមគ្នាម៉ែឪស្លាប់អស់ស្រាប់តែប្អូនទៅមើលស្រូវឃើញចេញអាដង្ហើមស្រូវមកនោះវាមានដង្ហើមស្រូវដែលមានចិត្តផ្លែញោមស្គាល់ណាហើយក៏បោចអានឹងយកមកហូបទៅផ្អែមផ្អែមនិយាយដោយត្រង់ទៅអាត្មាពីក្មេងធ្លាប់ហូបដែរវាមានចិត្តទឹកដោះផ្អែមផ្អែមទៅមកដល់ប្រវល់បងបងបោចអាដង្ហើមស្រូវនឹងធ្វើចង្ហាន់ធ្វើបុណ្យម្ដងប្របប្រគេនលោកបងថាណែកុំផ្ដេសផ្ដាស់អាណាធ្វើបុណ្យអញ្ចឹងហាន់ទៅលើស្រូវវាផ្លែដោយសារហ្នឹងបោចអានឹងខ្ញុំមកធ្វើវាមិនអស់បងប្អូនវាដូចបើមិនអស់ចិត្តទៅជ្រះខ្លានោះចង់ធ្វើចោះចង់ឡើងបងថាឥឡូវបើឯងខត់មិនបានចង់ធ្វើចែកត្រែគ្នាយកពាក់កដាលចង់ហែកធ្វើមិនធ្វើទៅកុំមកយករបស់ខ្ញុំចែកគ្នាពីអ្នកបងប្អូនអ្នកប្អូនអ្នកបានមកកណាត់ស្រែហ្នឹងយកពាក់កដាលចង់ហែកធ្វើមិនធ្វើទៅកុំមកយករបស់ខ្ញុំចែកគ្នាពីអ្នកបងប្អូនអ្នកប្អូនអ្នកបានមកកណាត់ស្រែហ្នឹងទៅហៅពិតមិត្តភ័ក្តិមកជួយបកដង្ហើមស្រូវហ្នឹងយកមកធ្វើចង្ហាន់ប្រគេនលោកស្រាប់តែធ្វើរួចចប់សពគ្រប់អាស្រូវហ្នឹងវាផ្លែលើសអាមុនទៅទៀតដូចបនវាជួយអញ្ចឹងដល់ឲ្យបានច្រូតស្រូវហ្នឹងហើយធ្វើបនមួយសាទៀតបោកបែនបចោនបច្ចន់បានស្រូវដាក់លៀនហើយធ្វើបនមួយសាទៀតអញ្ចឹងអាផលហ្នឹងដែលវាធ្លាប់បានឧបមាថា10ថងវាឡើងដល់20ថងវាមិនក្រអញ្ចឹងបានគេឃើញរាល់ថ្ងៃថាអ្នកធ្វើបន់មិនដែលក្រហើយធ្វើបន់ជូនម៉ែឪរាល់ឆ្នាំចេះតែមានលុយធ្វើឯអ្នករិះថាណាស់មិនសូវឃើញមានខុសគេប្រមាណដែរណាមិនសូវឃើញមានប្រមាណឯអ្នកធ្វើបន់ចេះតែមានលុយធ្វើអញ្ចឹងឯងដល់អញ្ចឹងទៅចលកាលមហាកាលហ្នឹងបានឃើញថាប្អូនហ្នឹងរុងរឿងរីកចម្រើនតាំងពីនំមករហូតមកដល់សម័យពុទ្ធកាលហ្នឹងឯងជាអតីតមកប៉ុណ្ណាបានធ្វើបន់ទៅបន់វាជួយឲ្យចម្រុងចម្រើនធ្វើស្រែធ្វើចម្ការច្បារតំណាំទៅក៏វាបានភោគផលអញ្ចឹងទៅហើយជារបស់ថ្មីថ្មោងម្យ៉ាងទៀតបើគិតក្នុងកពីធម្មបទកាលយៈកណីនោះយើងធ្វើស្រែក៏មានអមនុស្សជួយថែអាសាការពារអញ្ចឹងដល់ល្ហើយស្រូវមកយើងរៀបចំតាមព្រហ្មញ្ញសាសនាសំណែនសែនព្រានថ្វាយជូនតាមពុទ្ធសាសនាក៏យើងធ្វើបន់ទាននឹងឧទ្ទិសកុសលឲ្យពពួកទេវតាដែលជួយថែអាសាការពារភោគផលរបស់យើងនឹងផងដែរអានឹងហើយកាលទានប្រគុណម្ចាស់ឆ្លោយប៉ណេះឆ្លេះប៉ណ្ណឹងមិនដឹងជាត្រូវមិនដឹងជាខុសបើត្រូវយកចុះបើខុសដកចេញឆ្លោយឡើងវិញស្រេចលើព្រះមហាថែសុំនិមន្តជ្រាបសន្តរង្ខោវៈអនុថែឆ្លាតណាស់ញោមបើមើលទៅប្រភ័ក្រអញ្ចឹងសោះមិនតំណណាស់ឆ្លាតដល់ថ្នាក់ហ្នឹងសោះបើអញ្ចឹងកាលទានក៏ដឹងវិធីអុំទូអអំបុក
ក៏ដឹងដែរឥឡូវនៅចំណុចមួយទៀតអនុថាវិធីបណ្ដែតប្រទីបនៅប្រទេសកម្ពុជាយើងតែងតែធ្វើជារៀងរាល់ឆ្នាំអញ្ចឹងក្នុងទីនេះខ្ញុំកណាឆ្ងល់អញ្ចេះវិធីបណ្ដែតប្រទីបដើរទៅតាមលក្ខណៈពុទ្ធតឡតាមចុះហេតុអីបានជាចាំទៅបដែតទឹកទៅវិញអនុថែរៀបរាប់បន្តិចមកមើលសូមនិមន្តខ្ញុំមើលបដែតលើគោកវាមានបដែតអីក៏ដាក់ទឹកបានមានបដែតសូមជ្រាបវាត្រូវអញ្ចឹងមែនហើយតែប្រទីបវាបដែតទឹកប៉ុន្តែយើងដាក់ផ្ដាល់នៅលើគោកក៏វាបដែតដូចតែគ្នាហ្នឹងប៉ុន្តែចង់ដឹងពីលក្ខណៈនៃការបដែតប្រទីបហ្នឹងអនុថែបកស្រាយបន្តិចមើលសូមនិមន្តដាក់ផ្ដាល់ក៏នៅតែក្នុងផ្ដាល់មានទឹកលក្ខណៈបដែតប្រទីបហ្នឹងនៅតាមស្រុកស្រែគេធ្វើដើមចេកនៅម្ពិញគេតែងកប៉ាល់ធំធំសូមជ្រាបសាធុនៅតែអត់ទាន់ច្បាស់ទៀតអនុថាចង់ដឹងពីលក្ខណៈជាតិយើងជាតិយើងតែងធ្វើពិធីបដិបត្តិចុះប្រទេសគេផ្សេងផ្សេងហេតុអីក៏មិនធ្វើដូចយើងចង់ឲ្យអនុថាបកស្រាយមកមើលសូមនិមន្តចាំតែគ្មានតែគេហៅពិធីលោយកថងពិធីអីគេមានដែរបូជាប្រទីបបដែតប្រទីបនឹងជាការគោរពបូជាដល់ពងខ្ពស់ថាចង់ដឹងពីលក្ខណៈជាតិយើងជាតិយើងតែងធ្វើពិធីបដែតប្រទីបចុះប្រទេសគេផ្សេងផ្សេងហេតុអីក៏មិនធ្វើដូចយើងចង់ឲ្យអនុថែបកស្រាយមកមើលសូមនិមន្តចាំតែគ្មានតែគេហៅពិធីលោយកថងពិធីអីគេមានដែរបូជាប្រទីបបដែតប្រទីបនឹងជាការគោរពបូជាដល់ពងខ្ពស់មានលក្ខណៈបុរាណាចារមកនឹងគឺគេក៏រំលឹកនឹកទៅដល់ព្រះគង្គាព្រះធរណីរំលឹកទៅដល់ទឹកទៅដល់ដីចឹងដែរហើយបដែតប្រទីបមកបែបយើងនឹកទៅដល់ក្នុងរឿងស្ត្រាក្អែកសហ្នឹងគឺសងគុណម្ចាស់ទឹកម្ចាស់ដីប៉ុន្តែស្ត្រាក្អែកសហ្នឹងវាជារឿងក្រៅប្រត្រៃបីដកទេបដែតប្រទីបមកបែបទៀតយើងនឹកទៅដល់រឿងតលេស្ងួតកទួតមកដើមថាដូនតាមកកងចឹកចែសោហៀទាអ៊ីពេកៅរបស់យើងដែលស្លាប់ទៅនឹងយួនយកកំណើតកើតនៅកន្លែងណាកន្លែងណាជួនកាលឧសុតនៈអីជាកំណើតនៅលើកោះនៅលើអីចឹងក៏ជាព្រៃអីសពយ៉ាងសុំខមាទោសទឹកដីអីសពយ៉ាងប៉ុន្តែលក្ខណៈពុទ្ធសាសនានោះលក្ខណៈជាតិគឺជាលក្ខណៈមួយដែលសម្ដែងឲ្យឃើញនៅការដឹងគុណទឹកដឹងគុណដីនិងទទួលយកសមិទ្ធផលផ្សេងផ្សេងប្រៀបដូចជាឆ្នាំខ្លះយើងដាក់ប្រទីបជាតំណាងអានេះក្រសួងនេះប្រទីបនេះក្រសួងនោះប្រទីបនេះក្រសួងនេះចឹងហ្នឹងគឺជាតំណាងភាពរុងរឿងអំណាចអស្ចារ្យរបស់កម្ពុជាយើងព្រោះប្រទីបនឹងប្រែថាភ្លើងប្រែថាពន្លឺការបូជាប្រទីបគឺបូជាពន្លឺហើយក្នុងសាសនាព្រាហ្មណ៍គឺប្រធានណាអតិហតមុខាយញ្ញាការបូជាភ្លើងគឺជាប្រធានក្នុងសាសនាព្រាហ្មណ៍គឺបូជាភ្លើងនឹងគឺជាប្រធានធំត្មងអញ្ចឹងញោមញាតពុទ្ធបរិស័ទទាំងឡាយហើយបើតាមលក្ខណៈពុទ្ធសាសនាយើងវិញការបូជាប្រទីបនេះដោយសារយើងនឹងឯងកាន់តាមពុទ្ធសាសនាមកគឺគោរពរំលឹកនឹកទៅដល់ព្រះចង្កូមកែវដែលព្រះចង្កូមកែវរបស់ព្រះអង្គបដិស្ថានដែលព្រះចង្កូមកែវរបស់ព្រះអង្គបដិស្ថានទុក4កន្លែងមួយនឹងបដិស្ថាននៅតាវតង្គមួយទៀតបដិស្ថាននៅពិភពនេះគឺពិភពបាតសមុទ្រហើយមួយទៀតគឺបដិស្ថាននៅគន្ធារៈគឺប្រហែលជាសប្តាហ៍ថ្ងៃនៅប្រទេសចិនប៉ុណ្ណាហើយមួយទៀតនឹងគឺបដិស្ថាននៅប្រទេសស្រីលង្កាសប្តាហ៍ថ្ងៃនេះមាន4កន្លែងហ្នឹងនៅស្រីលង្កាគឺនៅក្នុងទីក្រុងខេនឌីហើយនៅប្រទេសចិនគឺនៅព្រះវិហារចៅហៀនវត្តឡង្គួងខេត្តប៉ាគីងហើយនឹងប្រហែលជាប្រធានបានពីគន្ធារៈទៅនឹងក៏មិនដឹងហើយមួយនៅពិភពនេះហើយមួយទៀតនៅតាវតង្គឯណោះយើងគោរពបូជាដល់ព្រះចង្កូមកែវតាមគម្ពីរទាថាវង្ស
ដែលមានសរសើរពីបារមីផ្សេងផ្សេងអញ្ចឹងទៅពីប្រធានផ្សេងផ្សេងហើយមួយទៀតទៅតាមឯកសារដែលយើងភានវរៈខ្មែរយើងក៏មានដែរហ្នឹងបូជាដល់ស្នាមព្រះបាទទាំង5កន្លែងដូចញោមធ្លាប់សូត្រទៅណាណាមទីហើយនឹងស្ទឹងយោនកបុរីអញ្ចឹងបដាស្ថានស្នាមព្រះបាទទុកឲ្យបរិស័ទនៅចំនួនក្រោយថ្វាយអង្គមគោរពបូជាតាមពិតស្នាមព្រះបាទព្រះអង្គណាតែព្រះអង្គយាងជន់លើដីឲ្យព្រះអង្គដកទៅគឺអលុបបាត់វិញតើលោកព្រះអង្គអធិដ្ឋានឲ្យនៅស្នាមហ្នឹងបានយើងឃើញបានហើយដូចជាពេលមេកន្តយាព្រាមហ្នឹងព្រះអង្គទុកស្នាមឲ្យមើលដែរព្រោះតាហ្នឹងគាត់មានកូនក្មុំស្អាតណាមកតដឹងក៏មិនបានណោះហើយដល់ពេលគាត់មកឃើញព្រះហ៊ីលោកអង្គនេះស្អាតណាស់សុំជាមួយកូនក្មុំអញមកអញ្ចឹងនៅហ្នឹងសិនទេចាំយើងលើកូនឲ្យទៅហៅកូនហៅប្រពន្ធហៅកូនប្រពន្ធមកណែម៉ែវាអើយយើងរកប្តីឲ្យកូនយើងបានហើយស្អាតណាស់សុំគ្នាមករៀបចំប្រពន្ធហ្នឹងណែកូនគាត់ហ្នឹងដាក់កម្រងផ្កាអីយកទៅថ្វាយព្រះនៅខាងទៅព្រះសឹកណោមមកដល់រកព្រះអត់ឃើញរកមិនឃើញយាយព្រាមហ្នឹងមើលចុះមើលឡើងតាហ្នឹងថាអញឲ្យនៅចាំតែហ្នឹងទៅណាបាត់ទៅអត់ឃើញគឺយើងរកប្តីឲ្យកូនយើងបានហើយស្អាតណាស់សុំគ្នាមករៀបចំប្រពន្ធហ្នឹងណែកូនគាត់ហ្នឹងដាក់កម្រងផ្កាអីយកទៅថ្វាយព្រះនៅខាងទៅព្រះសឹកណោមមកដល់រកព្រះអត់ឃើញរកមិនឃើញយាយព្រាមហ្នឹងមើលចុះមើលឡើងតានឹងថាអញឲ្យនៅចាំតែនឹងទៅណាបាត់ទៅអត់ឃើញតែអញ្ចឹងបាននិយាយកលែកឃើញស្នាមជើងស្នាមប្របាទឪវាមនុស្សនេះមនុស្សអស់កលែកហ្នឹងអត់មានបយកកូនយើងទេស្នាមប្របាទនេះស្នាមជើងហ្នឹងមនុស្សអស់កលែកហើយឪវាអើមនុស្សប្រុងទៅដូចកពើហ្នឹងទៅដាក់ចំណីដល់មាត់ទៅបាក់ឲ្យកុំតែខ្វល់ច្រើននិយាយយល់អញ្ចឹងណាអាហ្នឹងតលព្រះអង្គទុកស្នាមជើងអញ្ចឹងដល់ឲ្យទៅជួបព្រះអង្គមែនតែនរូបព្រះអង្គឃើញមកសឹកមកសឹកមកយើងឲ្យកូនសឹកមកព្រះអង្គមានសឹកឯណាព្រះអង្គសំដែងធរឲ្យស្ដាប់ស្ដាប់រហូតដល់ឲ្យជ្រះថ្លាមែនទែនសំដែងតេះថ្មាស់តេះដៀលរូបរាងកាយសន្តេហោរីរូបរាងកាយពោតិស្អុយរូបកណិតខាងជាសម្បុកនៃរូបបៈថាងគុណាំងជារបស់ពុកផុយទៅវិញទៅទេគ្មានខ្លឹមសារសិតរបស់ស្មោកគ្រូបទៅក្បែរគេគេចេះតែខាត់ចាញ់ម្លោះហើយរូបរាងកាយយើងគិតឲ្យមែនទែនទៅសម្បុកនៃរូបហើយមានតកូវជាង80ពូជនៅក្នុងខ្លួនយើងហ្នឹងម្នាក់ហ្នឹងយើងស្លាប់តែ6 7ថ្ងៃក៏មកយកទៅណាតកូវចាញ់មកលាមដែរហ្នឹងបើអញ្ចឹងហើយយាយតាពីរអ្នកស្ដាប់ធម៌រហូតបានសម្រេចអនាគាទៅបួសទៅណាហើយកូននៅនោះគិតតែពីខឹងព្រះទៅអញ្ចឹងបានយើងលើកឡើងថានេះស្នាមប្របាទព្រះអង្គក៏លទុកអញ្ចឹងបានឃើញបានព្រះអង្គរៀបប្រេតនិព្វានទៅព្រះអង្គទុកស្នាមប្របាទមួយនៅភ្នំសមណកូននៅប្រទេសស្រីលង្កាប្រហែលជាញោមញាតមុនព្រះអង្គប្រេតនិព្វានយូរដែរប៉ុន្តែព្រះអង្គទុកស្នាមប្របាទនៅភ្នំសមណកូនប្រហែលជាមានញោមញាតមួយចំនួនខ្លះបានឡើងទៅថ្វាយអង្គមហើយក៏អាត្មាឡើងទៅគេដែរណាភ្នំសមណកោតខ្ពស់ហើយនៅយោនកបុរេស្ទឹងណាមទានៅសវណ្ណមានលឹកបរពតសវណ្ណបបតៈហើយនៅកន្លែងដែលយើងមិនទាន់បានទៅអញ្ចឹងយើងមិនទៅដល់នឹងទៅផ្លូវណាបានជាយើងដាក់ប្រទីបគ្រឿងបូជានឹងនឹកតង្វាយថ្វាយនឹងទៅផ្លូវណាបានជាយើងដាក់ប្រទីបគ្រឿងបូជានឹងនឹកតង្វាយថ្វាយដល់ព្រះចង្កូមកែវនឹងស្នាមប្របាទនឹងពីព្រោះបណ្ដាំឬក៏គោលបំណងព្រះអង្គដាក់ទុកឲ្យយើងគោរពបប្រតិបត្តិហើយបើយើងមិនគោរពបប្រតិបត្តិអ្នកណាគេគោរពចំនួនយើងបានជាយើងគោរពបប្រតិបត្តិធ្វើការបូជាប្រទីបអីជាដើមនឹងអញ្ចឹងទៅណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុគិតទៅច្បាស់លាស់ហើយញោមពិធីបដិបត្តិប្រទីបនឹងក៏គឺយើងរំលឹកនឹកទៅដល់ចំនួនដែលព្រះសម្មាសម្ពុទ្ធបដិសដ្ឋាននៅពុជានីយយវត្ថុផ្សេងផ្សេងនៅប្រទេសឥណ្ឌានិងកន្លែងផ្សេងផ្សេងទៀតទុកឲ្យយើងជាពុទ្ធបរិស័ទគោរពប្រតិបត្តិបូជា
ហើយជាពិសេសជាការផ្សងដើម្បីសន្សំឧបនិស្ស័យផងដែរហើយនៅក្នុងកម្មវិធីបដិបទីនឹងទៀតអនុថែមានគេហៅវិធីផ្សងទៀនឬគេដុតទៀនដូចយើងមុខគេអញ្ចឹងទៅគេមើលអាចទៀននឹងស្រក់តិចឬក៏ស្រក់ច្រើនអញ្ចឹងគេផ្សងសំណាងគេមិនមើលថាយ៉ាងម៉េចយ៉ាងម៉េចទេបកស្រាយវិធីផ្សងទៀនតិចទៅថាតើគេធ្វើដើម្បីអ្វីនៅក្នុងកម្មវិធីនឹងដែរនោះអនុថែសូមវិសាជនីការផ្សងទៀនការបង្វិលទៀននឹងគឺជាការផ្សងចង់ដឹងពីទឹកភ្លៀងបើដូចនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងអញ្ចឹងទៅមានប្រមាណខេត្តគេដាក់ទៀនចំនួនប៉ុណ្ណឹងដែរពេលដែលគេផ្សងហើយគេបង្វិលមកគេមានប្រដាប់ត្រងកាកទៀននឹងដែលវាធ្លាក់មកទៅវាមានចំនួនតិចច្រើនខុសៗគ្នាអាហ្នឹងសម្រាប់ឆ្នាំក្រោយគេផ្សងឆ្នាំហ្នឹងសម្រាប់ឆ្នាំក្រោយបើខេត្តប្រមាណគេដាក់ទៀនប៉ុណ្ណឹងដែរទៀនមួយតំណាងខេត្តមួយហើយគេចាំមើលអាលំហូរនៃកាកទៀនធ្លាក់មកហ្នឹងតិចច្រើនទៅតាមប្រភេទខេត្តនីមួយៗហ្នឹងដល់ធ្លាក់មករួចស្រេចគេផ្សងអញ្ចឹងគេបង្វិលទៀននឹងហើយធ្លាក់មកហើយបានគេយកកាកទៀននឹងយកមកទួសទាយមើលបើសិនជាវាមានអាចកមូនទៀនធ្លាក់មកនឹងច្រើនទួសទាយមើលបើសិនជាវាមានអាចកមូនទៀនធ្លាក់មកនឹងច្រើនអាហ្នឹងទឹកភ្លៀងច្រើនដែរហើយបើមានកមូនទៀននឹងតិចទឹកភ្លៀងតិចទៅតាមនឹងគឺគេទួសទាយតាមខេត្តអញ្ចឹងហើយនេះលក្ខណៈធ្វើនៅលក្ខណៈជាតិបើនៅតាមស្រុកស្រែចំការតាមខេត្តមួយមួយគេច្រើនធ្វើដាក់ទៀន3ទៅតំណាងឲ្យខេត្តយើងមួយខេត្តនៅក្បែរយើងអងសងខាងហ្នឹង2ខេត្តអីចឹងទៅឬក៏ដាក់ខេត្តព័ទ្ធជុំវិញហ្នឹង2 3ចង់ដឹងថា3ខេត្តហ្នឹងមើលទឹកភ្លៀងមួយណាច្រើនជាងពីបុរាណកាលដែលយើងមិនទាន់រីកចម្រើនខាងអូតូនិយមការផ្សងនេះវាមានលក្ខណៈឆុតណាស់ញោមសម្រាប់យើងធ្វើស្រែឆ្នាំក្រោយស្ទងទៅតាមហ្នឹងឧបមាថាបើឆ្នាំក្រោយសម្បូរភ្លៀងអានឹងយើងលេងស្រូវពីដើមឆ្នាំតទៅខ្លាំងតម្រងទៅវាភ្លៀងច្រើនអញ្ចឹងណាវាសបោដូចជានាងកាលីយកនីមកប្រាប់ពុទ្ធបរិស័ទហ្នឹងដែរថាឆ្នាំហ្នឹងភ្លៀងដើមឆ្នាំខ្លាំងអស់លោកធ្វើស្រែលើទួលក៏បានដែរគេធ្វើទៅបានឆ្នាំណារៀងភ្លៀងចុងដៃថានេះកុំធ្វើដើមឆ្នាំធ្វើចុងដៃទៅកុំធ្វើលើណារៀងភ្លៀងចុងដៃថានេះកុំធ្វើដើមឆ្នាំធ្វើចុងដៃទៅកុំធ្វើលើទួលធ្វើទនៀបទៅអត់ទៅមានភ្លៀងទេដល់ធ្វើទៅវាបានគេនឹកគុណកាលីយកនីបានវាកើតជាមានកសាងអាស្រមរំលឹកនឹកដល់គុណបត្រែគុណបធរនីគុណម្ចាស់ទឹកម្ចាស់ដីហូហែមកដែរអញ្ចឹងការផ្សងទៀនតាមខេត្តបើសិនជាមនុស្សនឹងឯងខេត្តនឹងឯងគេដាក់3តំណាងខេត្តខ្លួនឯងមួយខេត្តផ្សេងសងខាងទាំងពីរនឹងហើយគេបង្វិលអញ្ចឹងដូចគ្នាធ្វើពិធីផ្សងទៅគេទួសទាយកាកសំណល់កមូនទៀនដែលធ្លាក់មកទៅបើវាតិចភ្លៀងតិចបើវាច្រើនភ្លៀងច្រើននៅស្រុកខ្លះទៀតគេមើលតាំងពីកតុយសัตว์ទំសងតូចតូចគេកតុយសัตว์ត្កួតគាត់ថាអាកតុយខាងដើមឆ្នាំនឹងមានកលាក់ខ្មៅអានឹងភ្លៀងដើមឆ្នាំបើអាកដាលនឹងមានកលាក់ខ្មៅអានឹងភ្លៀងកដាលឆ្នាំហើយបើអាខាងចុងនឹងមានខ្មៅខ្លាំងអានឹងភ្លៀងចុងឆ្នាំហើយខ្លះគេមើលពីសัตว์ក្រៀលសัตว์អានៀលសัตว์កសាសัตว์កុកចុះលើទួលលោទឹកធំហ្នឹងខ្លះគេមើលផ្លែក្រូចផ្លែខ្វិតបើផ្លែនៅទៅលើគេមើលផិនភាកភ្លៀងនឹងខ្លះគេមើលតាំងពីសម៉ោចទៅទៀតបើថាសម៉ោចជូនកូនជូនចៅឡើងទៅលើខ្ពស់ហើយឆ្នាំហ្នឹងភ្លៀងច្រើនទឹកធំហើយហើយបើថាសម៉ោចនៅទាំងដីទេក៏មិនសូវធំប្រមាណហើយអ្នកខ្លះទៀតហ្នឹងក៏គេមើលតាំងពីស្ដាប់តាំងពីសំឡេងកែបយំទៀតណាអង្កែបយំហ្នឹងក៏គេដឹងថាភ្លៀងតិចភ្លៀងច្រើនទៅទៀតហើយពីជំនាន់ដើមមកគេមានជំនឿរឿងទឹកភ្លៀងហ្នឹងគឺវាឆាក់ឆុតបោះគេទៅសម្រាប់គេធ្វើស្រែហ្នឹងតម្រូវតាមហើយបើយើងអត់ដឹងថាមេឃនោះភ្លៀងខ្លាំងទឹកចំនួនពឺតទៅពីនោមនេះធ្វើទនៀបស្រាប់តែទឹកភ្លៀងខ្លាំងលិចឲ្យលួយអស់ខាតអញ្ច
ចឹងពីបុរាណមកមិនទាន់មានអូតូនិយមក៏វាឆាប់វាឆាប់ឈប់ពីរឿងហ្នឹងបានវាជាប់នៅតែការផ្សងមករហូតការផ្សងនេះវាមិនមែនជារឿងអីខុសទេសូម្បីឥឡូវទំនើបក៏យើងនៅតែផ្សងត្រូវដែរពីព្រោះការផ្សងវាប្រាថ្នាទៅតាមសម័យកាលបើសម័យកាលហ្នឹងយ៉ាងម៉េចយើងប្រាថ្នាអញ្ចឹងដែរយើងមើលសូម្បីប្រពុតជាម្ចាស់ព្រះអង្គមុននឹងត្រាស់ម្លេះមិនព្រះអង្គដាក់ភេកផ្សងដែរបើតថាគតនឹងម្លេះមិនព្រះអង្គដាក់ភេកផ្សងដែរបើតថាគតនឹងមុខតាបានត្រាស់មែនសូមឲ្យភេកនឹងដែរប្រច្រាស់ទឹកទៅប្រច្រាស់ទឹកមែនក្រាក់ក្រាក់ក្រាក់ទៅមែនយល់មើលឃើញណាអញ្ចឹងសូម្បីតែព្រះអង្គក៏ផ្សងដែរបានជាមានវិធីផ្សងទៀននឹងក៏ជាទំនៀមទម្លាប់មួយយើងថែរក្សារហូតសពថ្ងៃដែរណាអង្គម្ចាស់សូមនិមន្តជ្រាបឆេកោកឡោសេអនុថេរៈឆ្លាតណាស់ញោមឆ្លាតអញ្ចឹងខ្ញុំកណាអរគុណសូមបួងសួងសក្កទេវរាជស្ដេចនៃទេវតាម្ចាស់ទឹកម្ចាស់ដីវត្តអារាមទេវតាមានភ្នែកទិព្វតិចទិព្វក្នុងទីនេះសូមឲ្យជួយថែរក្សាប្រគុណម្ចាស់អនុថែនឹងសូមឲ្យនៅអញ្ចឹងរហូតកុំឲ្យសឹកឲ្យសោះបងតែសឹកទៅដាច់ពូចឲ្យញោមមើលសូមបីវិធីផ្សងទានលោកដឹងទៀតតាំងពីសត្វណាយំសម្គាល់យ៉ាងម៉េចយ៉ាងម៉េចគាត់ទៅអាត្មាសង្កេតមើលថាសត្វនឹងវាទៅរៀនពីណាមកគូវាដឹងម៉េចណាដឹងថាសត្វឯណាខែណាទឹកធំឆ្នាំណាទឹកតូចហើយជូនកូនឡើងលើដើមឈើអីគូវាដឹងម្លេះណាក៏មកគូវាដឹងម៉េចណាដឹងថាសត្វឯណាខែណាទឹកធំឆ្នាំណាទឹកតូចហើយជូនកូនឡើងលើដើមឈើអីគូវាដឹងម្លេះណាក៏ឥឡូវញាតញោមដឹងហើយវិធីផ្សងទានចុះកម្មវិធីទាំងអស់ហ្នឹងអនុថែបកម្មវិធីបអំទូក្តីអអំបុកសំពះព្រះខែបដេតបទីបនិងវិធីផ្សេងផ្សេងទៀតតើមានប្រយោជន៍យ៉ាងណាខ្លះទៅដែរក្នុងកម្មវិធីទាំងអស់នឹងនោះអនុថែសូមវិសាជនីឥឡូវនិយាយពីប្រយោជន៍នៃកម្មវិធីបុណ្យតាមពិតខ្មែរយើងណាបុរាណាចារបង្កើតអីមកសុទ្ធតែមានប្រយោជន៍ទាំងអស់របស់ណាមានប្រយោជន៍គួរខំធ្វើវិជាចេស្ទើគួរខំបំពេញអកុសលមាននៅគួរលះចេញប៉ុន្តែបើជួយមានចំណេញគួរតែខំជួយអញ្ចឹងរបស់សុទ្ធតែមានប្រយោជន៍ប៉ុន្តែយើងវារកប្រយោជន៍មិនឃើញឧបមាដូចដើមឈើជុំវិញផ្ទះយើងសុទ្ធតែឆ្នាំប៉ុន្តែយើងមិនដឹងហើយដល់តែមិនដឹងក៏រកប្រយោជន៍មិនឃើញដែរទូកងទូកមួងទូកអំបានហើយក៏វាពាក់ព័ន្ធទៅនឹងជំនឿដែលយើងមិនអាចខានបានអ្នកមកអំទូកណាសូមផ្ដាំផ្ញើផងដែរជំនឿដែលចាស់ចាស់បាននិទានប្រាប់អាត្មាមកហ្នឹងពេលដែលចេញទូកមកមេឈើតាមផ្លូវអីគេមិនឲ្យកាត់ទេអ្នកដែលគេតំណមមែនតែនមិនឲ្យកាត់មិនឲ្យកាន់យករបស់គេដែលគេមិនបានឲ្យដោយកាយដោយវាចាពោលឲ្យខ្លីគឺអ្នកមកអំទូកប្រកាន់ខ្ជាប់នៅសិលធម៌ពេលធ្វើដំណើរតាមផ្លូវមកហ្នឹងក៏មិនឲ្យប្រព្រឹត្តខុសជាពិសេសកុំឲ្យដាច់សិល5សូម្បីតែស្លឹកឈើរបស់ចំការអ្នកដតីអីគេមិនឲ្យបេះគេមិនឲ្យបោចគេមិនឲ្យកាប់រហូតដល់ទូកងើទើសចំព្រៃហើយសុកចិត្តសសៀតសៀខ្លួនអត់ហ៊ានកាប់ព្រៃទេណោះមួយឃើញណាគេតំណមមកអញ្ចឹងហើយមួយទៀតពេលដែលចង់ទូកហើយគេអត់ឲ្យហូបសារាទេបើយើងចង់ហូបសារាយើងលៃពេលចាំជប់លៀងពេលណាមួយផ្សេងពេលចាំជប់លៀងពេលណាមួយផ្សេងពីអាពេលដែលយើងកំពុងតែប្រយុទ្ធពីព្រោះវាធ្វើឲ្យយើងខូចស្មារតីវាធ្វើឲ្យយើងមានគ្រោះថ្នាក់ជាយថាហេតុពេលណាមួយហើយមួយទៀតរក្សាឲ្យខ្ជាប់នៅសុជីវធម៌អនាម័យដើម្បីកុំឲ្យបោះសម្រាមចោលទៅពីទៅពីអីចឹងតាំងពីការហូបចុកឲ្យប្រយ័ត្នមែនទែនពីព្រោះតែមានបនមានមនុស្សច្រើនជួនកាលវាខ្វះអនាម័យរបស់មានរុយរោមទឹកអីមិនស្អាតអីវាទៅជារាករុះរោប្រគុណរោបន្ទុកទឹកមិនទាន់រាករុះដាក់ពាសវាលពាសកាលបោះសម្រាមចោលពាសវាលពាសកាលជារឿងហេតុផលអាក្រក់
ចម្លងរោគនាំឲ្យមានការអកុសលជាប្រភ្នូលទុកយើងចាញ់គេហើយមិនល្អទេទៅមានមនុស្សឈឺទៅមានមនុស្សស្លាប់មានមនុស្សធ្លាក់ទឹកអីចឹងបានគេឲ្យប្រយ័ត្នណាស់ពុទ្ធបរិស័ទរក្សាពាក្យសម្ដីក្នុងការស្រែកហោចំអែចំអន់បន្តបង្អាប់គ្នាគឺមិនឲ្យខឹងគ្នាទេរក្សាចិត្តគំនិតជាអ្នកកិលាកុំឲ្យប្រកែប្រកាន់បង្អាប់ទេវតាថែអាសាតាមក្បួនគេហៅថាជំនាញទូកហ្នឹងបើយើងគិតតាមពុទ្ធសាសនាគឺពពួកទេវតាថែអាសាពួកទេវតាហ្នឹងទេវតាអីគឺពួកកន្ធពទេវតាកន្ធពទេវតាហ្នឹងមកពីណាថាមកពីដើមឈើអង្កាលពីដើមឈើហ្នឹងគេមិនទាន់យកមកធ្វើទូកជាដើមឈើធំធំដើមគគីធំធំដើមឈើហ្នឹងមានទេវតានៅបើរុក្ខទេវតាកាលណាយើងកាត់ដើមឈើហ្នឹងរុក្ខទេវតាទៅនៅដើមឈើមួយទៀតប៉ុន្តែបើកន្ធពទេវតាអត់ទៅទេយកដើមឈើហ្នឹងទៅធ្វើអីមកតាមហើយបានជាយើងយកមកធ្វើផ្ទះកន្ធពទេវតាមកនៅលើផ្ទះយើងកើតជាជំនាញផ្ទះបើយើងយកមកធ្វើអាទេសមកធ្វើទូកមកនៅលើទូកយើងនឹងខ្លាយជាជំនាញទូកជំនាញអាទេសបានជាក្នុងទូកងនឹងគេមានតំណមរៀបចំសំណែនសែនព្រេនមិនកឡងក្បាលឬក៏ធ្វើអីធ្វើអីក៏មានការគោរពអុជធូបអុជទៀនដើម្បីថែរក្សាសុខពីព្រោះកន្ធពទេវតានឹងមាន10ពួកហើយកាចកាចដែរកន្ធពទេវតាមកយើងមានសិលប្រកាន់សិលធម៌ខ្ជាប់ខ្ជួនអានឹងគឺទេវតាតាមខែសាយើងឯងបានសុខបានចម្រើនបានជោគជ័យព្រេនមិនកឡងក្បាលឬក៏ធ្វើអីធ្វើអីក៏មានការគោរពអុជធូបអុជទៀនដើម្បីថែរក្សាសុខពីព្រោះកន្ធពទេវតានឹងមាន10ពួកហើយកាចកាចដែរកន្ធពទេវតាមកយើងមានសិលប្រកាន់សិលធម៌ខ្ជាប់ខ្ជួនអានឹងគឺទេវតាតាមខែសាយើងឯងបានសុខបានចម្រើនបានជោគជ័យសំបីយើងទៅមានគ្រោះថ្នាក់ក៏ទេវតាឲ្យពងវៀងដែរដូចអ្នកខ្លះជំនាញផ្ទះយើងដេកដេកសម្រានទៅភ្លើងឆេះជិតដល់ផ្ទះកន្ធពទេវតាដាស់ថាឡើងឡើងនៅសម្រានទៅអីភ្លើងឆេះផ្ទះឥឡូវហើយងើបឡើងទៅឃើញភ្លើងជិតដល់ផ្ទះមែននៅឆ្ងល់ណាគេដាស់មិញនឹងហើយពួកកន្ធពទេវតាអញ្ចឹងទូកនឹងក៏អញ្ចឹងដែរមានខ្មែរយើងនិយមហៅថាបារមីបារមីបើតាមពិតមិនមែនបារមីទេគឺពួកកន្ធពទេវតានឹងតាមជួយតាមថែអាសាដែរហើយមួយទៀតទូកងនេះជានិមិត្តរូបនៃកម្លាំងសាមគ្គីអង្ការយើងនៅផ្ទះផ្ទះដល់ខ្លួនពីគ្នាផ្ទះនេះដល់ខ្លួនផ្ទះនោះដល់ខ្លួនហូបបាយដល់ខ្លួននៅពេលដែលយើងមកអមទូកយើងឡើងលើទូកមកជុំគ្នាទៅជាក្រុមតែមួយដោយបងប្អូនបកើតចឹងឃើញដែរផ្ទះនៅឆ្ងាយពីគ្នាមួយនឹងបើយើងអមទៅតែម្នាក់ក៏វាមិនឈ្នះគេដែរតើឡើយយើងអមស្រស់គ្នាបានឈ្នះហើយបើមកទូកងមួយមកកណាត់អមទៅខាងត្បូងមកកណាត់អមទៅខាងជើងពទាញនេះក៏មិនឈ្នះដែរអញ្ចឹងនិមិត្តរូបថាបើក្បាលសញ្ញោឲ្យទៅត្បូងហើយវាទៅត្បូងទាំងអស់គ្នាបើទៅជើងទៅជើងទាំងអស់គ្នាអានឹងហើយនាំឲ្យសាមគ្គីឈ្នះសាមគ្គីជាកម្លាំងសម័យអង្គរដែលរុងរឿងធ្វើសង្គ្រាមដោយទាហានចម្បាំងជើងទឹកដោយទូកងនឹងឈ្នះជ័យវរ្ម័នទី7ធ្វើជាតិឲ្យរុងរឿងរីកចម្រើនមានអគ្គមហេសីពនាងអន្តរទេវីជាសាស្ត្រាចារ្យអសរសាស្ត្រជួយលើកស្ទួយអសរសាស្ត្រខ្មែររុងរឿងរីកចម្រើនមានកូនមួយឈ្មោះតាមលិន្ទៈចាត់ឲ្យទៅប្រទេសស្រីលង្កាកូននឹងទៅយកស្ទឹងកលនីគឺស្ទឹងកលយាណីធ្វើជាសីមា9បួសហើយរៀនសិក្សាលទ្ធិថេរវាទនៃពុទ្ធសាសនាសិក្សាពុទ្ធអាវាទនិងអត្ថកថាដីកាផ្សេងផ្សេងរហូតចេះដឹងត្រឡប់យកមកស្រុកខ្មែរវិញចម្លងយកលទ្ធិថេរវាទដែលជាទ្រឹស្ដីដ៏ល្អល្អរបស់ព្រះពុទ្ធនិងអត្ថន័យដ៏ល្អល្អរបស់ព្រះពុទ្ធនិងអត្ថកថាដីកាមួយចំនួនយកមកបំពេញសាសនាព្រះពុទ្ធដែលយើងមានស្រាប់នៅក្នុងដែនដីខ្មែរធ្វើឲ្យសាសនារុងរឿងរីកចម្រើនជំនឿបនភ្ជុំបនបនអំទុបប្របីនៃទំនៀមទម្លាប់ក៏រីកចម្រើនក្នុងសម័យអង្គរដែរលោកត្រឡប់មកវិញណាត្រឡប់មកវិញពុទ្ធសករាជប្រហែលជា1475ជាមួយនឹងសាមណេរឆបតៈសាមណេរជនជាតិម៉ន4អង្គទៀតហើយឯកសារសាលាចារឹកកល្យាណីនៅប្រទេសភូមាក៏បញ្ជាក់ចឹងដែរថាមានប្រជាបតកម្ពុជាមួយទៅរៀនដែរ
ចឹងបានជាចំនួនជ័យវរម័ននឹងឯងលើកឡើងពីកម្លាំងសាមគ្គីកសាងប្រាសាទបាយ័នកសាងអង្គរវត្តកសាងប្រាសាទផ្សេងផ្សេងបានបើមិនជាមនុស្សម្នាក់ទៅធ្វើការទេញោមរហូតដល់យើងមិនហ៊ានឲ្យតម្លៃថាខ្មែរអ្នកធ្វើទេសត្វអាទិទេពចុះមកធ្វើសត្វទេវតាចុះមកធ្វើដល់ឃើញវាអស់ចាពេកណាអញ្ចឹងដឹងហើយគឺកម្លាំងសាមគ្គីអាចមានជ័យជំនះសពបែបយ៉ាងទូកងនេះក៏ជានិមិត្តរូបនៃកម្លាំងសាមគ្គីអានឹងមានប្រយោជន៍ដល់សង្គមជាតិហើយរក្សាបាននៅប្រពៃណីទំនៀមទម្លាប់វប្បធម៌យើងនិយាយទៅយើងរៀនទៅយើងរក្សាព្រលឹងមនុស្សរស់បានដោយសារព្រលឹងជាតិយើងរស់បានក៏ដោយសារព្រលឹងដែរតែអត់ព្រលឹងយើងមិនរស់បានយើងរក្សាព្រលឹងជាតិរបស់យើងផងដែររីឯសេដ្ឋកិច្ចប្រជាជនយើងទោះបីមានចំណូលមានចំណាយក៏ពេលហ្នឹងចំណាយបានច្រើនដែរណាញោមអ្នកលក់អ្នកដូរទឹកសុទ្ធភេទជ្ជៈអីមិនដឹងថាដាច់អស់ប្រមាណដែរចឹងហើយមនុស្សយើងកើតឡើងទៅរស់ចាយវាយហើយទីបំផុតយើងស្លាប់ទៅវិញគ្មានយកអីទៅទេម្ល៉ោះហើយរបស់ដែលមុននឹងស្លាប់ទៅយើងអាចយកមកជាប្រយោជន៍ដល់មនុស្សធ្វើបុណ្យទានសប្បាយក្នុងខ្លួនយើងខ្លះជាប្រយោជន៍ដល់មនុស្សទូទៅខ្លះយើងស្លាប់ទៅវិញទៅក៏វាល្អដែរសូម្បីយើងមិនធ្វើអីសោះក៏ស្លាប់ទៅដែរទ្រាប់ច្រើនមែនក៏ដោយទៅស្លាប់ទៅនៅលើដៃគេទាំងអស់ហ្នឹងឯងបើអញ្ចឹងមានបុណ្យកុសលកាន់តែច្រើនម្យ៉ាងតាមពុទ្ធសាសនាយើងផងជាការជួយអនុគ្រោះសន្តោសអ្នកខ្លះក៏មានទធាជាខ្លះចែកទានដល់អ្នកទូកងជាងកជាភេទជ្ជៈជាទឹកសុទ្ធជាអីក៏ជាអំពើបុណ្យកុសលមួយវប្បធម៌ចែករំលែកពីអ្នកមានសម្បូរធនធានទៅដល់អ្នកដែលខ្វះខាតអ្នកក្រអីអញ្ចឹងផងដែរហើយមួយទៀតកម្មវិធីបុណ្យអកអំបុកក្តីប្រដាសខាតអ្នកក្រអីអញ្ចឹងផងដែរហើយមួយទៀតកម្មវិធីបុណ្យអកអំបុកក្តីប្រដាសប្រទីបសព្វព្រះខែក្តីក៏យើងរំលឹកនឹកទៅដល់វប្បធម៌ដ៏រុងរឿងតាំងពីសម័យអង្គរជាគេតំណែលខ្មែរមិនអាចលះបងចោលបានម្លោះហើយខ្មែរយើងរួបរวมសាមគ្គីជាធ្លុងមួយការពារប្រទេសជាតិឲ្យរុងរឿងដូចជាកម្លាំងសាមគ្គីនៃទូកងអញ្ចឹងដែរប្រទីបដែលភ្លឺព្រងព្រាយបង្ហាញពីអច្ឆរិយភាពនៃប្រទេសកម្ពុជាយើងដែលយើងធ្វើអង្គរវត្តមុនគេដែលនៅជុំវិញយើងអត់មានគ្នាធ្វើដូចទេអត់មានគ្នាធ្វើបានយើងធ្វើបានមុនគេណាខ្មែរយើងធ្វើអង្គរវត្តមិនចម្លងពីគេទេខ្មែរយើងប្រែប្រត្រៃបីដកចប់មុនគេលើពិភពលោកទៀតចឹងខ្មែរយើងមានមោទនភាពយ៉ាងខ្លាំងតាំងពីបុរាណកាលមកហើយហើយអង្គរវត្តនេះទៀតសោតជានិមិត្តរូបនៃកម្លាំងសាមគ្គីដូចពីទូកងដែរបានមានចម្លាក់ទូកងអីមកអញ្ចឹងញោមញាតពុទ្ធបរិស័ទទាំងឡាយទាំងប្រសង់ទាំងកុហកយើងនាំគ្នាជួយសម្រួលបញ្ហាអនាម័យតុបតែងវត្តអារាមហើយធ្វើពិធីបុណ្យអកមានកូនណាធ្វើបុណ្យទិសឲ្យវោហើយបើអញ្ចឹងឲ្យកូនខំចេះស្ដាប់ធម៌អាហើយនាំកូននឹងឲ្យចេះថែរក្សាអនាម័យជាពិសេសក្នុងពេលបុណ្យទានអញ្ចឹងយើងត្រូវមានសម្រាមអីត្រូវដាក់ធុងសម្រាមកុំឲ្យសកិសកៈកុំឲ្យបង្កទំនាស់ទាស់គ្នាទៅនាំជាតិយើងឲ្យបានសុខរុងរឿងរីកចម្រើនតទៅហើយពិតជាមានប្រយោជន៍ពីបុណ្យហើយប៉ុណ្ណាការងារអ្វីទាំងអស់ដោយអាវុធមុខពីរបើកាលណាឡាមអញ្ចឹងយើងយកមកប្រើជាប្រយោជន៍កោសក់កោប្រកេះទៅវាអាចស្រួលប៉ុន្តែយើងយកទៅវះសាច់ក៏វាមុតអញ្ចឹងដែរយ៉ាងណាមិញរបស់របរសម្ភារៈនិយមការប្រើប្រាស់កម្មវិធីផ្សេងផ្សេងបើយើងប្រព្រឹត្តទៅជាទំនាស់តគ្នាក៏វាមានផលវិបាកយ៉ាយ៉ាប់ដល់សង្គមប៉ុន្តែបើយើងដឹកនាំគ្នាឲ្យបានសុខចម្រើនក៏រុងរឿងក្នុងសង្គមដែរជាកេះមួយគេកាច់បាក់ជាកេះមួយបាច់គេកាច់មិនបាក់ខ្សែមួយទាញដាច់ខ្សែតគួនច្រើនចងតម្រៃជាប់ការរួបរวมសាមគ្គីពិតជានាំមកនៅកតាជោគជ័យការពារបូរណភាពទឹកដីនិងវប្បធម៌ជាតិយើងឲ្យរុងរឿងទៅលើពិភពលោកសូមប្រគុណម្ចាស់និមន្តជ្រាបលើពិភពលោកសូមប្រគុណម្ចាស់និមន្តជ្រាបសាធុជ្រាបហើយអនុថែក្នុងទីនេះញាតិញោមដឹងហើយអញ្ចឹងការដែលរួបរวมសាមគ្គីគ្នាថែរក្សាប្រពៃណីវប្បធម៌ខ្មែរ
គឺសំដៅលើខ្មែរជនជាតិខ្មែរយើងទាំងអស់គ្នាគ្មានបរទេសណាគេមកមកថែរក្សាវប្បធម៌ខ្មែរយើងទេចឹងតល់តែខ្មែរយើងទាំងអស់ទាំងចាស់ទាំងក្មេងទាំងស្រីទាំងប្រុសរួមដៃគ្នាថែរក្សាប្រពៃណីវប្បធម៌ទើបអាចរុងរឿងរីកចម្រើនទៅបានការថ្លាថ្លៃសំដែងព្រះធម៌ទេសនាក្នុងកម្មវិធីបុណ្យប្រពៃណីជាតិក្នុងថ្ងៃនេះបុណ្យកុសលដែលកើតមានទាំងប្រមាណសូមឧទ្ទិសថ្វាយដល់អតីតប្រសង់គ្រប់ចំនួនមានសម្ដេចប្រសង់គរាជួនណាតហួតតាតលវីអែមអ៊ុំស៊ូប៉ាងខាត់សំបុនធឿនជាដើមសូមបានទទួលនៅអធមនុញ្ញផលក្នុងពេលនេះបុណ្យកុសលនេះទៀតសូមឧទ្ទិសថ្វាយដល់ព្រះបរមរតនកោដ្ឋរតនកោដ្ឋសម្ដេចមនរោត្តមសីហនុព្រមទាំងប្រញាតវង្សានុវង្សរបស់ព្រះអង្គនិងសូមឧទ្ទិសដល់បុព្វការីជនអ្នកស្នេហាជាតិលះបង់ជីវិតការពារទឹកដីប្រទេសខ្មែរសូមឲ្យបានចំណែកបុណ្យក្នុងទីនេះដែរបុណ្យកុសលនេះទៀតក៏សូមថ្វាយដល់សម្ដេចព្រះសង្ឃរាជទាំងពីរគណៈសម្ដេចព្រះមហាសុមេធាធិបតីព្រះសង្ឃគ្រប់ព្រះអង្គទាំងអស់ទាំងក្នុងនិងក្រៅប្រទេសថ្វាយដល់ព្រះមហាក្សត្រសីហមុនីព្រមទាំងបញ្ញាតវង្សានុវង្សទាំងអស់ដែលមានប្រជញ្ញសពថ្ងៃនេះនឹងជូនដល់រាជរដ្ឋាភិបាលដែលដឹកនាំប្រទេសគ្រប់ឋានៈទាំងអស់តាំងពីឋានៈលើរហូតមកដល់ឋានៈក្រោមបុណ្យកុសលនេះទៀតឧទ្ទិសចែកចាយដល់ជីដូនជីតាម៉ាកងចិត្តចែសៅហៀត្រីអ៊ីពេកៅដែលចែកឋានទៅក៏សូមបានទទួលនៅអធមនុញ្ញផលបុណ្យកុសលក្នុងទីនេះដែរសពសត្វទាំងអស់ក៏សូមឲ្យបានចំណែកបុណ្យកុសលក្នុងទីនេះដែរក៏សូមឲ្យអ្នកដឹកក៏សូមឲ្យអ្នកដឹកនាំប្រទេសស្មោះត្រង់ការពារទឹកដីបានសុខបានចម្រើនចាប់តាំងពីពេលនេះបុណ្យកុសលនេះទៀតប្រគេនដល់ព្រះសង្ឃនិងញោមញាតពុទ្ធបរិស័ទទាំងអស់ទាំងក្នុងនិងក្រៅប្រទេសសូមប្រកបជួបប្រទេសសេចក្តីសុខសេចក្តីចម្រើនទៅទីណាណាផ្លូវទឹកផ្លូវគោកផ្លូវអាកាសទីចិត្តទីឆ្ងាយសូមប្រកបទៅដោយសុវត្ថិភាពប្រកបរបរទទួលទានសូមឲ្យមានបានរីកចម្រើនរហូតមានសិរីសួស្តីមានលាភមានជ័យឈ្នះមានសត្រូវគ្រប់ទិសទីទាំងទេវតាឆ្នាំចាស់ឆ្នាំថ្មីថែរក្សាប្រទេសកម្ពុជាឲ្យបានរីកចម្រើនរុងរឿងទៅបុណ្យកុសលនេះទៀតថែរក្សាសពសត្វទាំងអស់ញោមញាតពុទ្ធបរិស័ទទាំង4ពួកសូមប្រកបតែនឹងពុទ្ធពរព្រះទាំង4ប្រការអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយការថ្លាថ្លែងសម្ដែងធម៌ទេសនាបុច្ឆាវិសច្ចនីរវាងមហាថៃអនុថៃមកប៉ុណ្ណេះក៏សូមលាលែងតំណែងសន្មមត្ថចប់អេវ៉ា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 មិនបន្តជាអង្គមានមាន
ังตังรณา